ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណចំពោះនយោបាយអាចក្នុងឈ្នាងរបស់បនម៉ាហ្វៀអាយ៉ងហ៊ុនសែនដែលកំពុងតែសម្លាប់ប្រជាធិបតេយ្យនៅកម្ពុជាចំណែកប្រជាពលរដ្ឋដឹងច្បាស់ថាក្នុងសម័យរបបដេរិឆានអធិបតេយ្យហ៊ុនសែនរបបនេះជារបបម៉ាហ្វៀដែលកំពុងតែផលិតផលវិបាកនៃការបោះឆ្នោតគ្មានសុក្រិតភាពបិទច្រកបិទផ្លូវមិនឲ្យអង្គការបម្រើសេរីភាពនិងប្រជាធិបតេយ្យមានលទ្ធភាពបន្តបេសកកម្មបណ្ដោះបណ្ដាលស្មារតីទាំងនេះដល់ប្រជាពលរដ្ឋខ្មែរក្នុងគោលដៅរក្សាអំណាចផ្ដាច់ការជិះសេះលែងដៃដោយហ៊ុនសែនដែលបានអូសទាញស្ដេចសីហនុនិងស្ដេចសីហមុនីឲ្យធ្លាក់ក្នុងរបបមួយសម្រាប់តែបម្រើចៅហ្វាយយួននិងចិនដើម្បីបំពេញកិច្ចឲ្យហ៊ុនសែនឲ្យវាសម្រាប់វាសនាប្រជាជាតិខ្មែរសង្កត់សង្កិនរំលោភសិទ្ធិជាមនុស្សជាតិរបស់ប្រជាពលរដ្ឋខ្មែរមិនបម្រើប្រយោជន៍ប្រជាជាតិខ្មែរខុសពីប្រទេសប្រជាធិបតេយ្យសេរីដូចជាសហរដ្ឋអាមេរិកនិងប្រទេសបារាំងដែលប្រជាពលរដ្ឋរបស់គេជាអ្នកសម្រាប់វាសនាប្រជាជាតិគេដោយខ្លួនគេដូច្នេះខ្មែរត្រូវតែនាំគ្នាកំចាត់របបប៉ុលពតទី2ដែលជារបបម៉ាហ្វៀផ្ដាច់ការអាយ៉ងហ៊ុនសែនអ៊ីតាលីតូចមួយពីកម្ពុជាដោយនាំគ្នាងើបឡើងធ្វើពហិការក្នុងគ្រប់វិស័យដោយប្រជាពលរដ្ឋជាមួយប្រជាពលរដ្ឋដើម្បីប្រជាពលរដ្ឋព្រមទាំងទៀមទីឲ្យមានការកោះប្រជុំប្រទេសហត្ថលេខីនៃកិច្ចព្រមព្រៀងប៉ារីថ្ងៃទី23តុលា1991ឡើងវិញពេលនេះជាពេលចាំបាច់នៃការរើបម្រាស់យកឈ្នះពីយុវជនដែលជាសសរទ្រូងប្រជាជាតិស្របតាមរចនាសម្ព័ន្ធក្រមប្រឹក្សាជាតិអន្តរកាលងើបឡើងធ្វើបដិវត្តការឈូករំដោះស្រុកពីរបបផ្ដាច់ការនៃបនដេរិឆានអាយ៉ងហ៊ុនសែននិងពីនឹមអាណានិគមនៃចៅយួនឈ្លានពានដើម្បីសាងកម្ពុជាតាមរដ្ឋធម្មនុញ្ញមួយថ្មីដែលលើកសំកាំងសិទ្ធិសេរីភាពបំរើសង្គមជាតិក្នុងសមភាពព្រោះជាឱកាសដែលសហគមន៍អន្តរជាតិគេប្រកាន់យកឆន្ទៈប្រជាពលរដ្ឋយើងជាធំពេលនេះជាពេលដែលប្រជាពលរដ្ឋត្រូវស្គាល់សារជាតិថ្នាក់ដឹកនាំកុម្មុយនីសបច្ចុប្បន្ននិងថ្នាក់ដឹកនាំបកប្រឆាំងសុំក្រលំក្បត់ជាតិដើម្បីសម្រាំងរកអ្នកដឹកនាំស្នេហាជាតិពិតពិតអ្នកតស៊ូឬបំរះយកឯករាជ្យជាតិអ្នកប្រកាន់សច្ចធម៌ច្បាស់លាស់អ្នកការពារយុត្តិធម៌សង្គមដើម្បីឲ្យមកដឹកនាំមាតុប្រទេសរបស់យើងទៅរកវឌ្ឍនភាពនិងនៅទីបញ្ចប់លោកអ្នកនឹងបានស្ដាប់ចម្រៀងស្នេហាជាតិជាជម្រាបសួរលោកអ្នកស្ដាប់វិទ្យុបដិវត្តកាឈូកជាទីក្រុមនឹងជាទីមេត្រីជាបឋមនាងខ្ញុំបទុមតីសូមជូនព័ត៌មានពីកម្ពុជានាថ្ងៃសៅរ៍ទី30ខែធ្នូឆ្នាំ2017គណៈបអ៊ុនសំពេចបានបដិសេធថាខ្លួនមិនដែលបានទទួលជំនួយហិរញ្ញវត្ថុម្ដងណាឡើយពីប្រទេសចិនគណៈអ្នកវិភាគលើកឡើងថាគណៈបរិជានិយមមួយនេះអាចប្រឈមមុខនឹងបណ្ដឹងស្នើឲ្យរំលាយចោលដោយគណៈបកសង្គ្រោះជាតិប្រសិនបើបកនេះត្រូវបានរកឃើញថាបានទទួលជំនួយពីបរទេសមែននោះប្រធានគណៈបកហ៊ុនសំពេចសម្ដេចក្រមព្រះនរោត្តមរណរដ្ឋបានមានបន្ទូលប្រាប់ក្រុមអ្នកសារព័ត៌មានកាលពីថ្ងៃទី25ខែធ្នូថាទ្រង់បានដាក់សំណើទៅកាន់លោកវ៉ាងវៃគួងប្រធានវិទ្យាស្ថានវិទ្យាសាស្ត្រសង្គមមកពីប្រទេសចិនឲ្យជួយដល់គណៈបរិជានិយមមួយនេះដោយទ្រង់អះអាងថាគណៈបមួយនេះជាបធំលំដាប់ទី2និងក្រីក្រជាងគេសម្ដេចក្រមព្រះបានអះអាងប្រាប់ក្រុមអ្នកសារព័ត៌មានក្រោយជំនួបជាមួយលោកវៃគួងថាមន្ត្រីចិនរូបនេះបានសន្យានាំយកសំណើរបស់ទ្រង់ទៅប្រាប់ប្រធានាធិបតីចិនលោកស៊ីជីនពីងការអះអាងបែបនេះរបស់សម្ដេចក្រមព្រះត្រូវបានក្រុមអ្នកវិភាគមើលឃើញថាអាចជាការរំលោភលើច្បាប់ស្ដីពីវិសោធនកម្មច្បាប់គណៈបកនយោបាយ
ដែលហាមគាត់គណៈបកនយោបាយនៅកម្ពុជាមិនអោយទទួលជំនួយពីបរទេសបើទោះបីជាជំនួយនោះត្រូវបានផ្ដល់ក្រោមរូបភាពបែបណាក៏ដោយប៉ុន្តែក្នុងសេចក្តីថ្លែងការណ៍ការពីថ្ងៃពុធកន្លងទៅនោះគណៈបកហ៊ុនសែនបានបដិសេធថាមិនបានទទួលជំនួយពីចិននោះឡើយ ហើយថាអ្វីដែលសម្តេចក្រមព្រះបានលើកឡើងនោះសម្ដៅដល់ជំនួយដែលចិនបានផ្ដល់មកកម្ពុជានៅក្រោមរដ្ឋាភិបាលចម្រុះក្នុងសតវត្សរ៍1990ដែលបកនេះថាសម្រាប់អភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងហេដ្ឋារចនាសម្ព័ន្ធនានាអ្នកនាំពាក្យគណៈបកហ៊ុនសែនលោកញេប៊ុនជិនបានប្រាប់ថា ប្រព័ន្ធផ្សព្វផ្សាយមួយចំនួនបានដកស្រង់សម្ដីក្រមព្រះដោយភ័ន្តច្រឡំច្បាប់គណៈបកនយោបាយដែលត្រូវបានក្រុមសមាជិកសភាបកកាន់អំណាចអនុម័តជាបន្តបន្ទាប់នៅក្នុងឆ្នាំនេះបានហាមឃាត់គណៈបកនយោបាយមិនឲ្យទទួលលិខិតទានពីបរទេសទោះជារូបភាពណាក៏ដោយហើយបានបើកផ្លូវឲ្យក្រសួងមហាផ្ទៃរំលាយបកនយោបាយនោះចោល គណៈបកសង្គ្រោះជាតិដែលទទួលបានសម្លេងគាំទ្រពីពលរដ្ឋប្រហែល3លាននាក់នៅក្នុងការបោះឆ្នោតជាតិកាលពីឆ្នាំ2013នោះត្រូវបានតុលាការកំពូលសម្រេចរំលាយចោលតាមបណ្ដឹងពីក្រសួងមហាផ្ទៃកាលពីពាក់កណ្ដាលខែវិច្ឆិកាកន្លងមកដោយយោងតាមវិសោធនកម្មច្បាប់នេះប្រធានគណៈបកយុវជនកម្ពុជាលោកពេជ្រស្រស់ ដែលបានចូលរួមផ្ដឹងរំលាយបកប្រឆាំងការពីខែកញ្ញាកន្លងមកនោះបានមានប្រសាសន៍ថាគណៈបករបស់លោកកំពុងពិនិត្យមើលព្រះរាជបន្ទូលរបស់សំណាក់ក្រមព្រះដើម្បីរកភស្តុតាងបន្ថែមករណីនេះលោកស្នើទៅក្រសួងហបតីឲ្យជួយស្រាវជ្រាវដើម្បីចាត់វិធានការស្របច្បាប់ ប្រធានក្រុមអ្នកវិភាកវ័យក្មេងលោកហងវិទូយល់ថាដើម្បីកុំឲ្យអ្នកនយោបាយបកស្រាយការពារតែបករបស់ខ្លួននោះលោកថាស្ថាប័នពាក់ព័ន្ធជាពិសេសក្រសួងមហាផ្ទៃត្រូវធ្វើការស៊ើបអង្កេតលើគណៈបកនយោបាយទាំងអស់ឲ្យមានដំណាភាពជំវិញប្រភពថវិកាដែលបកនោះទទួលបានសម្រាប់ដំណើរការបករបស់ខ្លួន កាលពីអំឡុងខែកញ្ញាគណៈបកហ៊ុនសែនពេជ្រនិងគណៈបកយុវជនកម្ពុជាបានសម្រេចដាក់ពាក្យបណ្ដឹងទៅក្រសួងមហាផ្ទៃដែលបានស្នើសុំរំលាយគណៈបកសង្គ្រោះជាតិបន្ទាប់ពីរដ្ឋាភិបាលបានចោទបកប្រឆាំងដ៏ធំមួយនេះថាបានខុបខិតជាមួយបរទេសក្នុងបំណងផ្ដួលរំលំរដ្ឋាភិបាល តុលាការកំពូលបានសម្រេចរំលាយគណៈបកប្រឆាំងនេះចោលព្រមទាំងសម្រេចហាមឃាត់ថ្នាក់ដឹកនាំ 118 រូបរបស់បកនេះមិនអោយធ្វើសកម្មភាពនយោបាយរយៈពេល 5 ឆ្នាំកាលពីថ្ងៃទី 16 ខែវិច្ឆិកាទៅតាមបណ្ដឹងរបស់ក្រសួងមហាផ្ទៃបន្ទាប់ពីត្រូវបានរំលាយចោលអាសនៈសភាទាំង 55 របស់អតីតបកប្រឆាំងដ៏ធំមួយនេះ ត្រូវបានដកហូតនិងបែងចែកទៅឲ្យគណៈបកផ្សេងដែលមិនមានអាសនៈនៅក្នុងសភាក្នុងនោះគណៈបកហ៊ុនសែនពេជ្រទទួលបាន 41 អាសនៈរដ្ឋាភិបាលប្រមានបិទអង្គការសង្គមស៊ីវិលមួយចំនួនដែលរដ្ឋាភិបាលថាមិនបានដាក់របាយការណ៍ប្រចាំឆ្នាំនិងរបាយការណ៍ហិរញ្ញវត្ថុរបស់ខ្លួន ទៅក្រសួងនៅពេលផុតកំណត់នៃច្បាប់ប៉ុន្តែសង្គមស៊ីវិលអះអាងថានីតិវិធីដាក់របាយការណ៍ស្មុគស្មាញក្រសួងមហាផ្ទៃបានកើនរំលឹកការពីដើមខែនេះដល់សមាគមអង្គការមិនមែនរដ្ឋាភិបាលទាំងអស់ឲ្យដាក់របាយការណ៍ប្រចាំឆ្នាំនិងរបាយការណ៍ហិរញ្ញវត្ថុរបស់ខ្លួនទៅកាន់ក្រសួងមហាផ្ទៃឲ្យបានមុនដំណាច់ ខែកុម្ភៈឆ្នាំក្រោយដោយប្រមានចាត់វិធានការប្រសិនបើអង្គការសមាគមមិនមែនរដ្ឋាភិបាលណាមិនគោរពតាមអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្របានប្រាប់ថាក្រសួងអាចនឹងសម្រេចបិទឬលុបឈ្មោះអង្គការទាំងនោះចេញប្រសិនបើអង្គការមិនមែនរដ្ឋាភិបាលណាខកខានមិនបានដាក់របាយការណ៍
បើតាមសេចក្តីជូនដំណឹងរបស់ក្រសួងមហាផ្ទៃគិតត្រឹមដើមខែធ្នូនេះសមាគមនិងអង្គការមិនមែនរដ្ឋាភិបាលចំនួន646ស្ថាប័នបានដាក់ឯកសារទាំងនោះដល់ក្រសួងមហាផ្ទៃនាយកប្រតិបត្តិនៃគណៈកម្មាធិការសហប្រតិបត្តិការដើម្បីកម្ពុជាលោកសឿនសារឿនមានប្រសាសន៍ថាសមាជិកនៃគណៈកម្មាធិការរបស់លោកដែលមានសមាជិកជាង170អង្គការបានដាក់របាយការណ៍ទៅកាន់ក្រសួងមហាផ្ទៃរួចរាល់ហើយគណៈរបាយការណ៍របស់អង្គការជិត20ត្រូវបានបដិសេធមិនទទួលយកក្នុងកិច្ចប្រជុំពិការលើកកម្ពស់អភិបាលកិច្ចល្អនិងនិរន្តរភាពរបស់អង្គការសង្គមស៊ីវិលកាលពីថ្ងៃទី15ខែធ្នូនេះប្រធានគ្រប់គ្រងនៃអង្គការជំនួយផ្នែកច្បាប់នៅកម្ពុជាលោកកៅឌីណាបានថ្លែងថាបញ្ហាលំបាកដែលសង្គមស៊ីវិលជួបប្រទះក្នុងការដាក់របាយការណ៍នោះគឺដោយសារពុំមានការជួយសម្របសម្រួលពីក្រសួងហត្ថលេខាក្នុងការធ្វើនិងទទួលរបាយការណ៍នឹងភាពឆក់ល្វែងនៃច្បាប់ដែលធ្វើឲ្យអង្គការមួយចំនួនមិនដឹងពីរបៀបនិងនីតិវិធីនៃការរៀបចំរបាយការណ៍នោះលោកឌីណាបានជំរុញដល់អង្គការទាំងឡាយឲ្យរៀបចំរបាយការណ៍តាមអ្វីដែលក្រសួងមហាផ្ទៃចង់បានដើម្បីបញ្ជាហានិភ័យចំពោះស្ថាប័ននៅពេលដល់ថ្ងៃកំណត់អង្គការសមាគមជាតិនិងអន្តរជាតិដែលបានចុះបញ្ជីនៅក្នុងក្រសួងការបរទេសនិងក្រសួងមហាផ្ទៃរហូតមកដល់ពេលនេះមានជាង5000ស្ថាប័នការស្រាវជ្រាវរបស់ក្រុមហ៊ុន Indochina Research នៅក្នុងឆ្នាំ2013បង្ហាញថាមានតែអង្គការប្រមាណ1350ស្ថាប័នប៉ុណ្ណោះដែលមានសកម្មភាពគណៈជាង700ស្ថាប័នបានបំលែងខ្លួនជាស្ថាប័នមីក្រូហិរញ្ញវត្ថុការស្រាវជ្រាវរបស់វិទ្យាស្ថានស្រាវជ្រាវអភិវឌ្ឍកម្ពុជានិងអង្គការ Oxfam ឆ្នាំ2014បានរកឃើញថាសហគមន៍មូលដ្ឋានមានជាង25000ស្ថាប័ននៅទូទាំងប្រទេសជាព័ត៌មានដែលនេះខ្ញុំបានរៀបការបាញ់មិញនេះចប់តែប៉ុណ្ណេះសូមអរគុណជំរាបសួរលោកអ្នកនាងកំពុងស្ដាប់វិទ្យុបដិវត្តកាឈុកជាទីមេត្រីក្នុងការផ្សាយនៅថ្ងៃទី30ធ្នូ2017ខ្ញុំបាទរ៉ុនសិតសូមជម្រាបជូនព័ត៌មានពីបរទេសអំពីព្រឹត្តិការណ៍ផ្សេងផ្សេងដែលបានកើតមានឡើងក្នុងសប្តាហ៍កន្លងមកនេះដំបូងសូមជូនដំណឹងពីប្រទេសអ៊ីស្លាមរបាយការណ៍សមត្ថកិច្ចបានឲ្យដឹងថាភ្ញៀវទេសចរជនជាតិម្នាក់បានស្លាប់និង12អ្នកផ្សេងទៀតរងរបួសធ្ងន់ក្នុងករណីក្រឡាប់រថយន្តនៅក្នុងប្រទេសអ៊ីស្លង់កាលពីថ្ងៃពុធនគរបាលអ៊ីស្លង់បានថ្លែងប្រាប់ទីភ្នាក់ងារព័ត៌មាន AFP ថាក្នុងរថយន្តដឹកអ្នកដំណើរនោះមានអ្នកជិះចំនួន44នាក់ដែលក្នុងនោះគឺជនជាតិចិនទាំងអស់សម្រាប់អ្នកដែលរងរបួសធ្ងន់ត្រូវបានសមត្ថកិច្ចប្រើប្រាស់អធនភាគចាក់ដើម្បីជួយសង្គ្រោះដឹកចេញពីកន្លែងកើតហេតុទៅកាន់រដ្ឋធានីរ៉ៃសាវិកដែលមានចម្ងាយប្រមាណ250គីឡូម៉ែត្រពីកន្លែងកើតហេតុហេតុការណ៍គ្រោះថ្នាក់នេះកើតឡើងនៅជាប់កណ្ដាលប្រទេសជាប់ក្នុងរដូវត្រជាក់ដែលនៅលើផ្លូវពពពេញទៅដោយទឹកកកនាំឲ្យរថយន្តមានការរអិលធ្លាក់ចេញពីផ្លូវពីប្រទេសវៀតណាមតុលាការវៀតណាមកាលពីថ្ងៃពុធបានសម្រេចផ្ដន្ទាទោសមនុស្សចំនួន15នាក់ដែលត្រូវរងការចោទថាជាក្រុមភេរវកម្មបានប៉ុនប៉ងវាយប្រហារប្រលានយន្តហោះដ៏មមាញឹកមួយស្ថិតនៅភូមិខាងត្បូងប្រទេសកាលពីពេលកន្លងមកការវាយប្រហារដោយភេរវកម្មនៅក្នុងប្រទេសវៀតណាមគឺកម្រកើតមានណាស់ពីព្រោះនៅក្នុងប្រទេសនេះភាគច្រើនគេតែងតែចោទថារដ្ឋាភិបាលបានចាប់អ្នកតស៊ូមតិតាមរយៈការសរសេរ blog អ៊ីនធឺណិត
หรือจับกรมเมเทวีกาเปียสิทธิ์มนุษย์ดักปนธนเกียร์กาเซตโรบอรัตเวียดนามทางเนียนบานจอบสายถ่ากาพิสไกปตุลากากรงโฮชิมิงบานสมรัยดอนเตียโตมนุษย์ดับพรำเนี่ยจอบปนธนเกียร์จับผีพรำตึกดับประมุ่ยฉน้ำเปียปอนหนึ่งกาเจ้าถ่าปนปอบอมตุกรอบใบในประเรียนยนห์ออนราชเจียดดันสนยด ตามกษัตริย์รัฐเวียดนามบ้านมาเจ้าท่ามนุษย์เจียงดอกพรำเนี่ยนี้ตระบานเกโรเคิงท่าเมียนตุ่มเนี่ยตุ่มน้องชิมวยกรมในกลายประเทศในใบตัวตัวบ้านประยกหมดเตียงอาวุธในใบเรียบจอมการเวประหาขนมไทยบอลรูปรวมเจียดเวียดนามกาปีคายเมซาปนแต่ตระบานสมัครกันดังหนึ่งตบสกัดบานหมดตัวอย่างนะการในอำเภอเพชรบุรีมันเมียนกับบ้านทรายปนเมียนตุลุมตุเลอยู่เต ในขนมประเทศเวียดนามบอสละมือเตะตรงหนึ่งอำเภอเพชรบุรีอาจเมียนโตดอกประหาชีวิตเราใช้องเกียร์ดามสัปดาห์นี้รัฐาภิบาลเวียดนามบอสบังไฮปีกรมการเงินพิเศษแต่เมียนคเนียมวยเมินเนี่ยตกสำรับเฟอร์การตกสกัดบอสละมือตามประปนอินเทอร์เน็ตตามการจับสายระบบที่เพียงเงียบปนเมียนอาร์เอฟพีคือขนมจมน้ำประเจี๊ยบปอรัดเวียดนาม การสบายเรียนเนี่ยคือเมียนจำนวนเพื่อกอดดาวกับปงแต่ปลาปลาอินเทอร์เน็ตน้องการตรงเนี่ยจำนวนคะแนนโปรตีนมวยเซนเชียตปีเวียดนามคืออาญาโทเวียดนามกับปงแต่เรียบจอมจนเรียบประเจี๊ยชวนเชียงมวยเรียนเนี่ยเจนปีตีตั้งผู้มาสร้างตุ่มเนี่ยตามบอดดาวชนในสมุทรเพียงการสมบูรณ์ระบายบนเชียเจนปีครุฑนะขณะจอบจุชมัวเต็มบินบอกเบาเต่าดาวแต่อาจเมียนเสียงตึกจำนวน หนึ่งบะสลดเลยตนเต็มหนึ่งการประกาศจนเรียกปรับนี้อาญาโทเวียดนามเกาะบ้านประกาศเมียนกาเตรียมรองประยัดขั้วดอลอันดงจิโยเปรย์หนึ่งตุ๊กในซาบในขนมสมบัติเชียงประมวยเมินปีปอนเตรียมจอมเตรียมการเปียดดับเบิลเทเนียสวัสดิ์เพียรนี้ประจำตีเพียงเงยปรเมียนรอยเตอร์คณะกรรมการครบครองกรมหันรายเวียดนามบ้านทลายถ่า ผู้เก็บบัญชีมนุษย์เชียงปรำเป็นเหมือนบุญปอนเนี่ยเชิงปิดดับบอลกรุธนาหายถ่ากล่องปงแต่รีบจอนจุดเลี้ยงปวดเชียงบริเวณเนี่ยในตรงคายหนึ่งกล้องจมนวนต่อพรำต่อโรคกันไล่เมียนสวัสดิ์เพียรในยุรัตมันไรเวียดนามลุกเคลียงส่วนผกบาดบัญชีอาจบ่งการกับปรองประหยัดสวัสดิ์เพียรในกันไล่จิโยเปรย์หายถ่าบ่ฮันในเพย์คลั่งอาจบัดอันดงเปรย์ หายจนเรียกกรรมกรเจงตโรกันไลเมียนสวัสดิ์เพียรสลาเรียนหนึ่งกรมหุ่นเชจรันในนองตีกรองโฮจิมินจีตีกรองในเพคฮันสบงตราบาดเบตเวียอาดำเนินการโดยซาแต่เอตโฟนิกจอบชุนนิการปิดท้ายปุตมุนิกจอบชุเต็มเบนบานเวปรหาคลังในเลกอสปราดีในนองสมบัติเจนฮันสบงจีตีกันไลแต่เมียนจุมโลกระเวียงประเทศเชจรันจีปิเซระเวียงเจนในเวียดนาม ปนตายมันมีระบายการในจำนวนเนี่ยสลับหรือเนี่ยรองระบบในตินุเตประเทศเวียดนามแทบน้องสถานเพียบโดยประเทศฟิลิปปินส์คือประชมหนึ่งชอบชูรอลฉน้ำได้ตั้งแต่บังกอกรสนะดอลชีวิตมนุษย์หนึ่งคอยขาดตรอบสมบัติชอบชูเต็มเป็นคือเจอชอบชูตีดับประมวยได้บ้านเวประหาเตลือประเทศเวียดนามขนมฉน้ำนี้หายบาดบอดดาลไอ้มนุษย์ใบร้อยการชำเนี่ยสลับ หนึ่งบาทขลุ่นปีประเทศจีนรัฐอำนาจเช่นดังไงปุ่นนี้บาทบางฮันปีการเฟอร์ซอมยุดปอดจูบเป็นก่อไต้หวันโดยปราบปรามยนต์ฮอจงบังสโลเปลได้ในยุรัฐมนตรีไต้หวันประกาศเกี่ยงยับหาขลุ่นปราบปรามฉบับของการกรุบกรองประเทศระบบขลุ่นหนึ่งระซาตุ่มเนี่ยตุ่มนลออเจียมวยเช่นตามประพบปีกระทรวงการเปรียบเทียบไต้หวันบานทลายถ่านนี่คือตุ่มลับต่อให้ แต่เช่นไต้ประประยนหอจอมบังหอจะรัดจุ่มเป็นเกาะไต้หวันกรอมรูปเพียบเทอร์ซอมหยุดปนตายคือเจ้าการกลุ่มเรียมกลมหายนี่เบอร์ตามติดเพียงเงี้ยปรเมียนรอยเตอร์ติดเพียงเงี้ยปรเมียนรับเช่นบานบางฮันรูปเพียบในยนหอจอมบังระบบเช่นหอจุ่มเป็นได้ก่อไต้หวันสักการมาเพียบนี้การเมียนล้างประมาณรับดองการปีคายพิจิกาหนึ่งดามคายธนูโปรเตชันในสกิทาได้ โปรเจกต์ที่ประเทศไต้หวันคือจะดันได้ดอลลาร์หายจะคาดมุ่ยระบบเช่นแต่ใบใจโดยสารสังเครียมในขนมสลบหายเช่นรองจำใต้อาการละอองน้ำมุ่ยหมอกดอง
ดับใบเฟอร์กาบองรูปบองรวมเชียร์หลังวิ่งหายเจนอาหนึ่งปราปรากำลังตอบขนมการในจำปัดการประชุมมกดักเนรเวงรัฐอำนาจที่กรองเปกาหนึ่งได้ใบไต้หวันการไต่ประชุมมกดักเนรคลางหลังต่างปีกันละปะโลกไรไซเอิงเวนชเนกาบอชนาวไทยกรุบกรองอำนาจการปีชนามุน หายแต่เมียนกาเวประหาตามเปี้ยสมัยดักเนียเจียบนตอบนตอบเราเวียนชนะดักน้อมแดนใดเตียงเจนแตงใจประกาศดักแดนใดไต้หวันแทดเหนือขนมบนตอบกระห้องเชียร์จอมน้อยไอ้ทุกสังเครียมเบอร์เซนาเชียร์เมียนกาประกาศไอ้กรีปีสมนะเกาะไต้หวันจอมนายดอกไรไซเอิงเวนไม่ดักน้อมไต้หวันทลายท่าลูกไรจ้องอเมียนกาตุ่มเนี่ยตุ่มน้องใบซ้อนแต่เพียบเชียร์มวยโปรเทคเจน ผลใต้โลกไร้ซ้อนยากาเปียชีวิตปรอดหนึ่งได้ในไต้หวันเหมือนอาเมียนการเฉลียนเปลี่ยนปีโปรเทคเจนตีปรเมนปีบอร์เตชอบใจปอนเลยกระบาดสมกรบเรียบเรียสมออกกุล ประการนาขยมบัดสมทวายบังกลมประเทศอันโอเทระขนมสักการะโลกจังอ๋อนังกรุบบองโอนจุนรวมเจียดเจียตีไม่ตรีรบอ่านไงนี้ขยมประการนาขยมบัดดอกสรังยกสมเนรบอโลกแสนสมบัติปีขนมบันไดเฟซบุ๊กหมกอ่านจุนโลกเนี่ยสดับดำใบอัจฉริยกันแต่ฉบับอัมพีสารเจียปุ่นในระบบมาเฟียฮุนเซนนังระบบคณะปะประชังสังกรุเจ้า โดยทวีการสมรู้อัตนาคลาโดยต่อเติมยื่นเตลเตลรวมคณีชกมือละครบอกพระระบอกปุ๊กการอำนาจปัจจุบันหนึ่งปุ๊กส้มกรุลมเตอร์บานคือกรมปุ๊กละครได้ซีชนวนเกี่ยสมดังเรื่องเอาเจ็ดดังจับดังวีตัดแถจับดักกุกทวีรุดเจงรุดโจทวีกรอนบ่าบรรดาเอาเจ็ดจับดาตัวกำสัดยกเลย อ้อยกู้ปะในปะจับหยดกบเพื่อกำสัดด้วยเหม็นแตนอ้อยเนี่ยมือเทศนาเกจุนจุ่จัดลุ่ยกายชมาลุ่ยได้ทลีสายจำกาเกี่ยก็หมกมือเตียดต่อเตโรเลยอ๋อรุดจอลภูมิคมจอลสรบจอลโปรเตเนื้อมันตอนดังครวนเตียดยื่นดังทางพวกเจ้านึกปุ่สังครุเจ้านี่เวียสมได้เรื่องบอกประ เดือดตัวประชังขณีคมรงฟ้าหีซีโยกสันหลักชนาวยกแต่อำนาจใจแต่ขณีเวียนในกระช้าโรงละครนรบเวียคือเวนอมาชกวดปุลอ้อปุ่นเนสรกเนสไรเนจงกาเนตีกรงชนบทสังแต่อ้อขมันซอลมวยนกโกมาฟิอาเจ้าฮารอยทปไตกรงสไรกัมพูชีสัมพังปิงเปียง ยังเขี่ยมันกรอนแต่มันจองแต่เมื่อเรื่องละครจมกุดนั่งกรมสมัยบอกประชาชนยนุ่งตายปนนอเต้กู้จ้องนองขณียกลมทมอตะกุบกับติดรถบัมพลายรงละครลีเลียนุ่งเจ้าหายจับปุ๊กกรมเจ้ากูนองละครตุ้ยจะรถอย่างอ๋อยกตะกัดตุ้งนั่งมุกตะลากายุติทอตราแต่อ้อยบานสำไรดำใบชิกาเจียประโยชน์ ดาวเนปภูมิเนสรกนึ่งดาวกุญแจยืงถึงออกนี่เนื้อไงกลายผ่องกูบมนองตรงเวอร์ตุจรดดำใบแต่พอประโยชน์ส่วนตัวระบบปัวละครขณีเลี้ยนึ่งพฤติการนี่กันลองโมกจับปีปัวอ่อนตาเจงเตอร์โหดมาดอดไงนี้ยืงบานสังเกตเคยเรื่องชาละครหนึ่งตัวสมได้ดอดได้ดอดได้แต่ปัวไอบานเถอคือสดแต่นอมเอาจังไรรำคาญคลังนะ มันอาจตกบันไดอ้อยเนรรำคาญน้อมจมกวดทั่วไอ้ปุ้ลสังกุมปุ้ลปอริยาการนโยบายต่อติดเตียบบานเลยยื่นขย่มบานเลือกได้สัจจะสองบวงสูงบอนดอลประดอดปุ๊ดดอมเมียนอำนาจเลือกอ้อเตียงอำนาจขโมยปรีใบสายอาระเนตตาเทวดาจังไรได้กันจึงสถิตเนกาเปีย
ตรตรงปุ๋ยสลายติ่งมงปุ๋ยชายเจ้ากบจีดปุ๋ยสังครัวเจ้าโจดายเจ้าซีชโนบมราสลายเจ้าเจ้ากบจีดหนึ่งปุ๋ยเชื่อมเพียงบริติชนยุนหนึ่งอัศตรจังหลายหน้าได้หมกเยี่ยยีดอลจีดเนตพุ่มระบายยืงให้บัตรงสักปริจหารใจเผานุสมตรงเมตตาโปรดเตียนดมทมอกุบเพลิงได้แก้บัญชีสายจองดำบองเย่กรุบกร่อนหนังจัดกากำจัดพวกเมียนปุดบดกัดกะละบัดมีเยื่อบอกพระจะเจาะกันจรุงเก๊กคลายทัวจัดล่อจ้องสีสายม่วนออกอย่างนุกโดยบานริบรอบมกขังเลยนี่ไอ้บ้านสมรัยมุนบันดังอาพวกบริติจันยวนเสียงเตียนปลุกออกพวกอย่างนี้เฮ้ยได้จินเนี่ยนอมอาดเจี๊ยให้เจี๊ยอัปสะจังไรจำบองบังอ้อตั้งแต่ปีนาปีในยูหมกหายพฤติกาประวัติศาสตร์กับบ้านบัญเจาะกรุกรันให้ได้ยืนพยมมันควาลนบองโอนมวยจำนวนแต่เนื้อแต่ปุ่นเงียนจ้องตัวมือละเขาจมกูดบอกปรับนุ่งต่อตัวเทียดอย่างเจริญเฟยนุตียืนมันรงจำกับบอชนาทมันได้โจลอ่อนเตะได้โจลอ่อนลงบัญชาหรือลดซีน้อยบัดพลายบังไกตระบะคำซีและผู้เวียบันดาปงเรียตุกจิตใสโนลอยยืงมันละงงมันพลีเพลือจมกวดสดับตามแต่พวกสดัดเจ้าปะเจ้าปะสังกรเจ้าหนึ่งปะเจ้ากบจีดไอเตี้ยไอเตี้ยได้เชียงร่มละคอนเลงเพลงพรมตรายปงวัวจัดนมอ้อยวงเวงสมาระได้บัดบังมณสิกาจิตขมายจิตคุณขมายนุกบานลายและเกิดน้ายืงในรูนักกงจีวิตยิงเขียมชื่ออย่างจะมาถาบองโอนร่วมจีดร่วมปุ้ยสักขมาอย่างอ้อนักขนมสลบนั่งกระสลบตู้จังสักกะละโลกนั่งบ้านตุ่ตัวสานี่ได้บ้านบัญเจียงจะบ้าสระละพลือทลาเงี้ยนั่งยุลนักบ่มน้องตึกดาวเมียกี้นั่งพอลประโยชน์ได้ปุ้ยยิงเขียมนั่งทเวสหกาปะได้วัดรมดอกจีดเมียตภูมิจีเกมรดกโดนตาขมายอ่อยบ้านรุ่ยปีกระยำจึงจังโคมคลากรบปิงปุ๊บปุ๊บไหวเจ้าจังไรฮันยมขนงกราวจังอ่อนุกนุกเป็นน้าได้ประดมมีอำนาจโปรตีนเปิลวิลีอสมเพระได้เติร์กาตามสกัดตู้สมเปิลโนไฮได้บ้องโอนไอ้หนังเขินให้ยุลกาปิดเชี่ยมันขานบ้องโอนชวนรวมจีดรวมสังเกตหนึ่งรวมเชี่ยมนิจเจียจำนองได้ระบอบยังเข้มสำหรับไงบนกำเนิดพระเยซูคริสต์ที่พระองค์ทรงครองมนุษย์นั่งปิดภพโลกพร้อมทั้งบนฉลองฉน้ำจ้าโจ้ด้วยฉน้ำทำไมพองส้มบองโปนเมตตาอัตมุตเจียยิมสลับซาสิกใดนี้อ่อยบานจับสอบกรุบตุ้บใบมันโยสรบมันโจจิตมันเชื่อแบบนากระดอยแต่คือดำใบบานยุ่งจะบักอมปีตึกจัดสมาระใดดวงประหลังกาประได้ญาจิตนั่งเอาไว้ตีดได้ผู้ยืงจ้องถือนั่งสหปฏิบัติกาตมนี้ที่ถามหาหรือลีนั่งหมกดอลสำรับระบอบเจ้าหารวยสัตว์เดริชานนั่งขโมยปรีใบสายเทปไตมหาสไตตีมงเจ้ามหาเส้นใสโปรไลปะสังโครเจ้าจุยปะเจ้าสกายเจนหยวนคือจิสัญญาเอายังดังถาดอกไงรีเจนาจะเจ้าฮารอยมหาปะหุเดริชานังขมอดเปรย์ใบสายขยมกุญแจเชนยุนทบไตนึ่งตรรุเลขนองเปลือกฉับฉับในหายมองโอนตามตุ่มนี้ดีท่าแต่กาหน้าคืนเงินสะเพียเจ้าชลุขเนียเจ้าสะเพียดันดำเกอไอขเนียเจ้าชลุขเนียนึ่งเจ้าดันดำฮับชายนึ่งชายคำชลุขเนียดันดำจังดันดามอัดใบซ้ายชลุกเนียนั่งใบซ้ายดันดามแปสะทัวบายใสประกอบดอกเปลือกนักเจ้าสะพีเจ้าปุ่เจ้าชายบดเชียดนั่งขมอดปรีตรุ่งโรยตรุ่งจอกนรกออกกับกาเจนิกตามเป็นเน็ตประมาณตัวคืนโดยตุ่มรอบในการพลับดูขนมประวัติศาสตร์สรุปขมายืงปีมนปีมนมกมันหัวปีคายโจชนำขมาเตะคือมีนพรมเปิลมากราดับประบายมีเนี้ยดับประปีเมษาเจดามนี่จิกาตุสตีจิกาบักกรมกางเงียบปฏิบัติการชุก
អាវុធដែលត្រូវយកមកប្រើគឺមានចិត្តមានគំនិតមានមតិយោបល់ចំណេះវិជ្ជាការពិសោធន៍ទ្រព្យសម្បត្តិសិទ្ធិសេរីភាពជីវិតនិងការលះបង់ផ្សេងៗជាច្រើនទៀតរហូតដល់មីស៊ីលផងដែលអាចធ្វើនិងប្រើឲ្យទៅបានត្រឹមត្រូវនិងឲ្យបានសម្រេចតាមគោលបំណងនិងផលប្រយោជន៍ដែលយើងប្រាថ្នាគឺអាចប្រើកាំបិតពូថៅខ្វែលផ្គាក់ដាវគ្រាប់រំសេវកាំភ្លើងរហូតដល់មីស៊ីលផងបើយើងមានប៉ុន្តែការរៀនសូត្រការពិសោធន៍នៅប្រចាំប្រទេសក៏យើងបានដឹងបានរៀនសិក្សាបានយល់ខ្លះដែរក្នុងករណីមានបរទេសស្រៀនពៀនតើប្រចាំប្រទេសគេបានយកការបោះឆ្នោតមកដោះស្រាយដែរឬទេអត់ទេនៅស្រុកបារាំងពេលអ៊ីតាលីដឹកនាំកងទ័ពអាល្លឺម៉ង់វិញលុកលុយស្រៀនពៀនប្រទេសបារាំងតើលោកឧត្តមសេនីយ៍ Charles de Gaulle មានបានទៀមទាឲ្យមានការបោះឆ្នោតឬទេតើលោកឧត្តមសេនីយ៍ Charles de Gaulle មានបានសុំចរចាជាមួយប្រធានាធិបតីបារាំងដែលកំពុងកាន់អំណាចដែលចូលដៃសុំក្រឡុំក្បត់ជាតិជាមួយជនបដិការអ៊ីតាលីនិងកងទ័ពអាល្លឺម៉ង់ឈ្លានពាននោះដែរឬទេគឺអត់ទេនៅប្រទេសអង់គ្លេសតើលោកនាយករដ្ឋមន្ត្រី Churchillមានបានបោះឆ្នោតឬសុំចរចាជាមួយអាល្លឺម៉ង់នោះដែរឬទេអត់ទេនៅសហរដ្ឋអាមេរិកតើលោកប្រធានាធិបតី Washington មានបានបោះឆ្នោតឬសុំចរចាជាមួយពួកទ័ពស្ដេចអង់គ្លេសនិងពួកកងទ័ពសុំក្រលំទីពុនក្នុងស្រុកដែលនៅត្រួតត្រាលើស្រុកអាមេរិកនិងតម្លើងថ្លៃពុនលើប្រជាពលរដ្ឋអាមេរិកតាមអំពើចិត្តមិនឈប់ឈរនោះឬទេគឺអត់ទេនៅពេលនាវាមុជទឹកអាល្មាញពុកពន្លិចនាវាស៊ីវិលដឹកទំនិញជាច្រើនគ្រឿងនៅក្នុងមហាសមុទ្រអាត្លង់ទិកតើលោកប្រធានាធិបតីអាមេរិកត្រូម៉ាន់មានបានសុំចរចាជាមួយអាល្លឺម៉ង់ឈ្លានពានឬទេតើលោកត្រូម៉ាន់មានបានសុំបោះឆ្នោតប្រជាមតិប្រជាពលរដ្ឋអាមេរិកឬទេមុននឹងវាយតបតការពៀផលប្រយោជន៍និងទឹកដីអាមេរិកនោះគឺអត់ទេមហាស្ដេចទីមកចោមហាខ្សង្ស័យខ្មោចបាក់សង្គ្រោះចោជួយបាក់ចោឆ្កែចិនយួនគឺជាសញ្ញាឲ្យយើងដឹងថាដល់ថ្ងៃរាជាណាចក្រចោហារយមហាពហុទេរិឆានខ្មោចព្រៃបិសាចខ្ញុំកញ្ចេះចិនធិបតីនឹងត្រូវរលាយក្នុងពេលឆាប់ៗនេះហើយព្រោះយើងត្រូវធ្វើដំណើរឆ្ពោះទៅកាន់បដិវត្តន៍ត្រឹមត្រូវភ្លឺស្វាងមួយដែលនឹងកើតក្នុងស្រុកខ្មែរស្របតាមសង្វាក់រីកចម្រើននឹងសន្តិភាពជាទីពេញចិត្តរបស់ប្រជាពលរដ្ឋក្នុងតំបន់ព្រមទាំងពិភពលោកទាំងមូលផងអ្វីៗមិនតាក់ទងទៅនឹងការបោះឆ្នោតបោកប្រាស់ដែលបង្កើតរៀបចំឡើងដោយពួកបនឆ្កែបំរើកិច្ចចិនយួននិងចៅវាយពួកវាដើម្បីនាំឲ្យអត់ន័យឥតប្រយោជន៍ចង្រៃបង្ខាតពញាពេលយូរនាំឲ្យពួកវាជាចៅកាន់អំណាចអាចបំផ្លិចបំផ្លាញរំលាយស្រុកមាតុប្រទេសយើងសម្រាប់បម្រើផលប្រយោជន៍ខ្មាំងចិនយួនបរទេសឈ្លានពានបានសម្រេចយ៉ាងស្រុងតែម្ដងទៅទៀតនៅផងពលចាំទៅគឺ1ជាបដិវត្តន៍មួយនោះហើយដែលពិតជាមានពណ៌មួយល្អស្រស់ថ្លាដែលខ្មែរគ្រប់រូបស្រឡាញ់ចូលចិត្តនិងត្រូវការជាពិតប្រាកដហើយប្រជាពលករក្នុងតំបន់និងក្នុងពិភពលោកក៏ចូលចិត្តជួយអបអរសាទរដែលបើខ្មែរយើងហើយបានធ្វើបដិវត្តន៍នោះបានសម្រេចលើកលែងតែពួកកុម្មុយនីនិយមពួកសក្តិភូមិកំរើចាស់ថ្មីពួកប្រជាការនិយមពួកឆ្កែខ្ញុំកញ្ចះបរទេសយួនឈ្លានពានវៀតទឹកដីនិយមនិងចក្រពត្តិនិយមគ្រប់ប្រភេទព្រមទាំងពួកប្រតិកិរិយានានាមានពួកចៅម៉ាហ្វីយ៉ាចៅឆក់ចៅលួចប្លន់ស្រីសំភឹងពេញពីងខ្មោចព្រាយបិសាចជញ្ជក់ឈាមគ្រប់បែបយ៉ាងគ្រប់ប្រភេទទាំងអស់នៅក្នុងស្រុកកម្ពុជា500ធិបតីកន្លងមកក្នុងពេល5ទសវត្សរ៍មកនិងថ្មីថ្មីនេះនិងនៅសប្តាហ៍2ជាបដិវត្តន៍មួយនោះហើយដែលមានពណ៌មួយមិនមែនជាពណ៌ដែលពពួកចង្រៃដែលបានរៀបរាប់មកនៅខាងលើនេះដាក់ឲ្យលៀបឲ្យសព្វនិមិត្តឬសន្មត់ឲ្យនោះទេតែជាពណ៌ដែលស្ដែងចេញពីទឹកចិត្តរបស់ប្រជាពលរដ្ឋខ្មែរដែលស្រឡាញ់ការពារនិងត្រូវការសិទ្ធិសេរីភាពសមភាព
ប្រជាធិបតេយ្យយុត្តិធម៌សុខមាលភាពការរីកចម្រើននិងសម្បូររុងរឿងលក្ខណងលក្ខ3ជាបដិវត្តមួយនោះហើយដែលមិនទាន់តាក់ទងទៅនឹងការចរចាណាមួយជាមួយចៅឆាលខោនចៅបោកប្រាស់របស់បកនយោបាយចៅបកសង្គ្រោះចៅបកឆ្កែស៊ីឈ្នួលចៅបកសំភឹងលើកជើងឲ្យពួកចៅយុទ្ធបកទេវតាចៅពួកប្រលឹងអរុបអរិយអ្នកតាចៅខ្មោចព្រៃបិសាចចៅគ្រូបាទជាយមេបាចៅអំបលកាច់ទាំងឡាយដែលថែរក្សាតែចៅចៅក្បត់ជាតិចៅលួចទឹកដីលោកគេដូនតាខ្មែរឲ្យខ្មាំងកុម្មុយនីសបរទេសលៀនទៀនគឺយើងមិនព្រមធ្វើភ្លីភ្លើស្របតាមទ្រឹស្ដីចង្កួតមួយដែលចែងថាមិនយកខ្មែរណាជាសត្រូវទោះបីជាខ្មែរនោះជាចៅចៅលោកឆក់ប្លន់ជាតិកោសម្លាប់ខ្មែរអស់ប៉ុន្មានអ្នករាប់លានអ្នកចៅក្បត់ជាតិបំផ្លាញទ្រព្យសម្បត្តិជាតិរំលាយលោកទឹកដីព្រៃប្រឹក្សាខ្មែរឲ្យបរទេសបំរើបរទេសពីមុនមករាល់ថ្ងៃយ៉ាងណាក៏ដោយ4ជាបដិវត្តនោះហើយដែលមិនតាក់ទងទៅនឹងការបោះឆ្នោតសព្វនិមិត្តបោកប្រាស់បង្ខិតបង្ខំទិញដូរក្លែងបន្លំសញ្ញាឆ្នោតអ្នកបោះឆ្នោតមិនទាំងស្គាល់អ្នកចូលឈ្មោះជាតំណាងខ្លួនមួយណាមុខមាត់កិរិយាមារយាទយ៉ាងម៉េចផងនិយាយរួមគឺស្រាច់តែក្បាលវល់របស់អាមេបកចោវេដាអាណាគួគួលុតក្រាបត្រពងលឹកពំពេចតម្រូវចិត្តត្រូវសំណុកពលនុំកោមតាមសង្វាក់ប្រព័ន្ធខ្សែក្រឡោះខ្សែចំណងវាជាមួយវាក៏បានកាន់តំណែងទៅទោះបីជាចៅលួយគោចៅលួយក្របីចៅជូលមន់ខ្វាក់ភ្នែកលួយប្រពន្ធគេបើមានពីបាញ់ចៅមួយធ្វើចៅធ្វើសំភឹងក្បត់ជាតិពីដូនតាជាតិកោសម្រាប់ជីវិតមនុស្សបំផ្លាញមាតុប្រទេសខ្មែរកាលពីមុនមកក្តីនឹងសប្តាហ៍នេះក្រៃយ៉ាងណាក៏ដោយ5ជាបដិវត្តមួយនោះហើយដែលនឹងអាចសម្រុកបុកកំទេចបំបាក់គ្រប់ស្ថាប័នចៅមានស្ដេចចៅទីមោងចិនយួនសភាឆ្កែចៅនិងច្បាប់ធម្មនុញ្ញចៅបំរើចៅនិងបរទេសចិនយួនរដ្ឋាភិបាលចៅឆ្កែចិនយួនព្រមទាំងមេដឹកនាំកងសីឆ្កែនិងមន្ត្រីរាជការស៊ីវិលកងប្រដាប់អាវុធទីហ៊ានស៊ីឈ្នួលមេធំធំគ្រប់ប្រភេទដែលជាប្រព័ន្ធសំណាញ់គ្រលួយស្អុយភ័យក្រាក់ក្រាក់របស់វាក៏ចោបជាឆ្កែស៊ីឈ្នួលចោលេងប៉ាហ៊ីមេនឹងបាក់ចោឆ្កែចិនយួនមេនឹងបាក់សង្គ្រោះចោចិនយួនព្រមទាំងមេនឹងបាក់ស៊ីប៉ែនិងពួកបាក់អកាសនិយមរីរមអាចនិយមមួយចំនួនផងគឺអាចប្រៀបបានទៅនឹងការដេញសត្វសាហាវនិងមេរោគចង្រៃទាំងអស់ដែលតែងតែចូលមកយាយីឆ្លៀនដីចំការស្រែច្បារដំណាំខ្មែរនោះឲ្យបានចេញអស់ជាមុនហើយចាប់កាប់គោះរៀនប្រៃឆ្កាបន្លាឈូសឆាយទីទួលពង្រៀបតំបូកឲ្យបានរៀបស្មើល្អលើកទំនុកជីកប្រឡាយទឹកប្រព័ន្ធភ្លឺមុំទំល្អសារជាថ្មីដែរ6ជាបដិវត្តមួយនោះហើយដែលអាចជួយនាំឲ្យខ្មែរយើងអាចនឹងរើសជំរើសសម្រិតសម្រាំងគ្រប់គ្រាប់ពូជស្រូវល្អថ្មីពូជល្អមានតម្លៃថ្លៃនៅទីផ្សារសេរីទាំងក្នុងនិងក្រៅស្រុកព្រមទាំងទូទាំងពិភពលោកផងមិនលីស្រងែឬពូជស្រូវមានតម្លៃថោកឬពូជមានលាយមេរោគចង្រៃឆ្កួតមានតែស្លឹកគ្មានធាងបានផលល្អឬពូជអុយរលួយមិនមានផ្កាមិនផ្លែស្អីសោះនោះទេបដិវត្តនេះអាចនឹងជ្រើសរើសជំរើសពូជខ្មែរកូនខ្មែរអ្នកខ្សែហាស្រឡាញ់ការពារជាតិនៅក្នុងស្រុកនៅក្រៅស្រុកនិងជុំវិញពិភពលោកចូលរួបរួមកសាងធ្វើបដិវត្តនេះក្នុងគោលបំណងទិសដៅផលប្រយោជន៍យុទ្ធសាស្ត្រយុទ្ធវិធីនិងប្រតិបត្តិការរួមគ្នាតែមួយពេលតែមួយក្នុងឱកាសល្អតែមួយដែលនឹងកើតមកដល់ក្នុងពេលឆាប់ឆាប់នេះ7ជាបដិវត្តមួយនោះហើយដែលអាចនឹងដងហើយហៅប្រមូលប្រលឹងអ្នកស្នេហាស្រឡាញ់ការពិជាតិខ្មែរដែលបាត់បង់ជាយូរមកហើយនោះឲ្យត្រឡប់វិលមកកាន់ចូលមកសន្ធិដ្ឋនៅក្នុងខ្លួនកូនខ្មែរវិញបានដើម្បីសាងសង្គមជាតិ
ครึ่งมูลฐานสอดซอตรวตรวงขมายเนี่ยสนาหาจิตนิยมปิดปิดบานมันเหมือนตามแบบสัตว์สักเด็กพุ่มกินมงจากทำไมเขียงเก๋มันเหมือนแบบรุมลบจีจวนประดิกาแบบกลมนี่อันนั้นในกรมเชียนเปลี่ยนวิธีรุมลบตึกได้จากทำไมมันเหมือนแบบสมัยหลงมาจากแบบจันโบราณมันเหมือนแบบเจ้าลุยมวนเจ้าลุยตีเจ้าลุยกูกระบี่เจ้ามาเฟียแบบจ้าแบบทำไมเจ๊ลุยพลอนสันหลักชนเอาอำนาจรัฐพลอนเกิดไอขนมสับพีคณะกรรมการภูมิคมสระแขกกรงใจขี่องคุยในเคราะห์เมย์ปัวปรเจียเจ้าฮาโรยทปไตยประปวนฉบับเจ้าท่อมนุนเจ้าริจีนาจักสลักเจ้าบุรีสพีสวาเจ้ารัฐพิบาลชายเจ้าโกโจบอกันดาวเจ้าสถาบันอย่างอรบรถเจ้าสดใต้เจ้าจีรบเจ้ากรุบกรองดาวเจ้ากบฏจีกบัดโปรตีสอย่างอ๋อขนมติวีบนรมลกุลนังบนคู่กุมนาตระเยซูกรึได้จีพระอังจีเนะสังกรุปรลูกบาปมนุโลกแนวตีกรงโตเกียวโปรตีสญี่ปุ่นผู้บริจุนกิจรวมทุกบนนี้อย่างสักกรรมก็ก่ออัธกถมจำไล่จึงชนะมุนๆได้กิจรบทั่วคือปัจจัยมันบานอันเจียนในสรกันจมเนื้อดาวตามพระเยซูคริสต์โดยเจียนในนิวยอร์กมาชิงตันดีซีซานฟรานซิสโกลอสแองเจลิสปารีสโรมลอนดอนปนมาได้หนุ่มเต๋อปนใต้ยื่นสังเกตเคยถามตัวใบจิ๋วยังเชื่อมบานดังถ่าตึกใดขมาดอกกำศนี้เจตีไดสรายรถดลรึงกำปรึกรึงปักดุทมอจากตึกมันโจมันเชียบมันเงยสรุลอ่อยตุนเชียบบ้านมันเงยนึงพิจูรมีนปรีบันลากกระขมึกเชียบโจมันโจมีนสัตว์สหายุ่งขนองจังไรกรุธนาดอสลับกรุบประเพศโจติดมันบานโดยเวระบันดัดกันไรทุลบบานมีนประสาหายปุ่ยยิงเข้มบานคัดคำเพียเยี่ยมโดยลำบากอัตมดพี่ยิมสายปนโยลปีกุมนัดสมารดใดโกลกาโกลบมนองตุกดาวนงพอประยอยกรุบมัจโยบายดอสดูสดางดายังสมียนดอลบองปนขมายืงตั้งปีเปลอุนตะเตรสดัดเซียนุคบคัดจิมวยนังจันยุนดังเจ้งปีสรขมายมนเปลกำนัดดามใบไก่ใจอมนายระสารบอบสลักสักได้พุ่งสกายตีมงชิมจันยุนต่อตะเทียดหายปุรขมายืงทะเลคลุนจบอ่อนเตะสนัยบอดเจียดหนึ่งจันยวนคอมมินิสเชียนเปลี่ยนตั้งปีชนามวยป้อนประมวลรอยก้าวสบายจีเลือกตีปีมาลองเตียดมกมาเลยแต่ตัวจิตขัดคำอย่างนั้นก็มันบานพลอเทเปรียบโดยตึกสระตะตะหลุดหม้อพรุ่งมาเตะพิชรันในจื้อสนัยกำหอยอุตบดกบอดเจียดนุ่มหน่อยกับมกขวากาปิจารณานึกสุขแห่วินิชัยลุกดอนมกชนามปีป้อนดับใบก้าวเตะบอดชนาอนาตีบุญเติร์ฟปุลรัตขมายบานจังเบาปุชกายกุมานิหนังปุปุลบริวามาดองเทียดจะเลือกตีบุญเปรียบโดยจิตตุกเชื่อปุกกันจามวยได้กิดก็ใส่ตุ่มแหละหรือตึกโดยขมิ้นจังโกรธขมิ้นจระวาขมิ้นเมย์ขมิ้นเนี่ยอมตรมตรมันดังจังตื่นนาตื่นมันจำตึกดาวตรมตรละอ่อเจ๊แต่บกช่วยเฉียงบกทั้งงอบปอบรักตึกมาดองมาดองใบทะเลจูตึกคลาคลาพองลูกดอลมกชนำปีปอนดอประมวยนำปีปอนดอประปีเนี่ยจิตุกโดยเจดังครุ่นถาโดยจิมันสรูโดยจิโยธามันดังจิตจ้องแต่กอกหนาตรอยไอหนาแต่เนื้อแต่ชื่อตุกชิดเลือนเนี่ยกัดจังโกตุกออกพระกระไรกระไรโดยโรคธามันตรอยตุกชิดมันบานดอกแดงดอกแดงเลยขมิ้นจะเข้าวิสัยขมิ้นจังโกดขมิ้นจระวานเอ๋ไหนคือมิ้นตะสายมวยสาสายมาดังมวยแข่ตุกสำหรับบอกตองตุกจอขมังดอดาดอดาอ่อยช่วยสันดองแล้วเปิดตุกลิกตึกจูนมาดองดองตาปนนกดอยมันจังดังถ่าเนี่ยกัดจังกูตุกนกบานส้มกระลุมซีสำนกหนึ่งปุ๊กตุกจอนกเต้ลูกดอลหมกจงชนำปีปอนดับปรำปีปุ๊กจีขนมตุกบานดังถ่าเติร์ดเกาะซาเติร์ดนาแต่ในช่ายเมื่อเหมือนเคยบ้านนังรมปังเลือดตุกสมเปิดทุ่มสับบรัวนังมกสังครัวก่อนเหนื่อยเมื่อมันเคยเคยลุ่มลุ่มมันดังปีหน้าหมอกดอกเคยแต่ตุกเจ้าเหนื่อยจิตคละจีกรมตีมวยกึศโยธาเติร์สกจัดโลดตองตุกเจ้าโยกรู้ชีวิตปีหมดคลำนังปีกระเปอคละจีกรมตีปีกึศโยธา
ត្រូវតែទៅពឹងពាក់មេបៈមេកាន់ចង្កូតទូកព្រោះមានខ្សែសណ្ដងជាមួយទូកចោលនិងអាវពូងសង្គ្រោះ life jacket ដែលមេចោលនិងពួកនៅលើទូកចោលបានលួចផ្ដល់ឲ្យហើយអាចនឹងរួមរស់នៅក្នុងទូកចោលធ្វើឆ្កែចោលរួចរកស៊ីជាមួយនឹងចោលដូចមេចោលរបស់ខ្លួនបានធ្វើខ្លះជាក្រុមទី3គិតយល់ថាมันអាចធ្វើដូចមេកាត់ចង្កូតទូកដែលចូលដៃចោលទៅចុះចូលនឹងចោលឡើងជិះទូកចោលរកស៊ីជាមួយចោលគឺសុខចិត្តស្លាប់ល្អជាជាងឬចាំទូកលិចបែកធ្លាយជាបន្ទះក្តារសិនសឹមប្រថុយហែលឆ្លងឆ្លងព្រេងបន្តទៅកាន់កោះត្រើយជាគោដៅដែលខ្លួនបានស្រមៃនិងពងប្រាថ្នានោះទោះបីបើនឹងស្លាប់ក៏ស្លាប់ចុះមិនព្រមធ្វើខុសនឹងមនសិការខ្លួនខុសនឹងសេចក្តីថ្លៃថ្នូរសេចក្តីសុចរិតយុត្តិធម៌សច្ចធម៌និងជាពិសេសគឺមិនព្រមទៅធ្វើជាចោររកស៊ីក្បត់លួចឆក់ប្លន់កាប់សម្លាប់បងប្អូនឯងជាតិសាសន៍ឯងជាមួយនឹងពួកចោរនោះបានឡើយនៅឆ្នាំនេះក្រុមបដិវត្តការឈូកគណៈកម្មការអន្តរការការឈូកក្រុមការងារបដិវត្តការឈូកគ្មានអ្វីនឹងតបស្នងសងគុណព្រះដ៏មានបុណ្យឲ្យបានស័ក្តិសមនឹងប្រគុណទ្រង់ឡើយមានតែខិតខំសម្អាតខ្លួនជំរះកាយចិត្តនិងដួងព្រលឹងស្នេហាជាតិមាតុភូមិឲ្យបានល្អស្អាតទុកថ្វាយដើម្បីទ្រង់តែប៉ុណ្ណោះយើងសូមប្រកាសជាអឡារិកថាយើងសូមអរគុណទ្រង់យ៉ាងអស់ពីកាយចិត្តនិងដួងព្រលឹងដោយទ្រង់បានជួយតាមថែរក្សាការពារក្របពូជខ្មែរអ្នកស្នេហាជាតិការពារជាតិនិងទឹកដីដូនតាខ្មែរឲ្យនៅគង់វង្សបន្តពូជរហូតមកដល់សប្តាហ៍ថ្ងៃនេះជាពិសេសសម្រាប់ពួកប្រភេទជួនចំពុះទី3នៃអ្នកជិះទូកឥតចង្កូតក្នុងទឹកទន្លេក្នុងសមុទ្រគ្មានសរសៃដែលគ្មានសង្ឃឹមគ្មានទីពឹងសូមទ្រង់នាំនាវាសំពៅធំនោះមកឲ្យមកដល់ពួកគេឬឲ្យខ្យល់បក់ជូនមកឲ្យមកសង្គ្រោះពួកគេឲ្យទាន់ពេលនាំពួកខ្មែរអ្នកជាតិនិយមប្រភេទនេះឲ្យមកដល់កោះត្រើយប្រកបដោយសន្តិភាពសេរីភាពយុត្តិធម៌ដែលពួកគេបានប៉ងប្រាថ្នាឲ្យបានឆាប់ឆាប់នេះសូមលោកថ្វាយកិច្ចការបដិវត្តដ៏លំបាកនេះដល់ព្រះហោះទ្រង់ឲ្យជួយដោះទុក្ខពុជសាសខ្មែរនិងទឹកដីមាតុភូមិខ្មែរពីខ្មាំងចង្រៃគ្រប់ប្រភេទនិងគ្រប់រូបភាពបានសម្រេចក្នុងពេលឆាប់ឆាប់នេះក្រៅពីសេចក្តីតម្រង់ផ្លូវព្រះនេះយើងធ្លាប់បានពន្យល់បងប្អូនជួនរំជើបម្ដងហើយម្ដងទៀតថាគោលដៅរបស់បដិវត្តការជ្រូកគឺរំដោះទឹកដីមាតុប្រទេសខ្មែរចោលយួនឆ្លៀនពៀននិងពីកណ្ដាប់ដៃចោលក្បត់ជាតិក្បត់ទឹកដីខ្មែរឲ្យបានតាមយុទ្ធសាស្ត្រយុទ្ធវិធីយន្តការនានាស្ថាប័ននានាក្នុងនិងក្រៅស្រុកព្រោះយើងដឹងច្បាស់ថាដើម្បីធ្វើឲ្យបដិវត្តនេះបានសម្រេចយើងត្រូវស្គាល់ចំណុចខ្លាំងនិងចំណុចខ្សោយរបស់បនចោទាំងពីរពួកនេះពលគឺដឹងថាចោយួនឈៀនពៀនវៀតណាមមនុស្សខ្មែរតាមប៉ុន្មានប្រភេទក្នុងសង្គមខ្មែរតាំងពីថ្ងៃ7មករា1979មកម្ល៉េះហើយវាពង្រីកចារកម្មវាទាំងក្មេងទាំងចាស់តាមគ្រប់ស្រទាប់សង្គមខ្មែរប្រគល់អំណាចឲ្យខ្មែរក្បាលយួនកាន់កាប់ដើម្បីឲ្យខ្មែរយល់ថាជាអំណាចរបស់ខ្មែរនឹងដើម្បីឲ្យពួកនេះកັບចាក់តែជាមួយខ្មែរគ្នាឯងរហូតដល់ថ្ងៃត្រូវរលីសូន្យប៉ុន្តែយើងក៏ដឹងច្បាស់ថាឧបសគ្គធំសម្រាប់ពួកវាគឺកម្លាំងជាតិខ្មែរគឺកម្លាំងសាមគ្គីរបស់ជាតិខ្មែរដែលខ្មែរគ្រប់និន្នាការត្រូវធ្វើឲ្យកើតមានឡើងឲ្យទាន់ពេលវេលាតាមរយៈការអន្ទងប្រលឹងអន្ទងសតិសម្បញ្ញៈមនសិការជាតិខ្មែរឲ្យមកសន្ធិដ្ឋក្នុងរាងកាយខ្មែរគ្រប់រូបចងក្រងជាអង្គភាពពិតជាក់ស្ដែងសហប្រតិបត្តិការគ្នាឆ្ពោះទៅរកការផ្លាស់ប្ដូរចាប់ផ្ដើមពីការផ្លាស់ប្ដូរផ្នត់គំនិតចរិតទម្លាប់អាក្រក់ជំនឿអកុសលការបណ្ដែតបណ្ដោយវាសនាប្រជាជាតិតាមទំនឹងចិត្តអ្នកដឹកនាំជាពិសេសទម្លាប់ខ្លាចបាក់ស្បាតពួកចោរប្រដាប់អាវុធតែម្ដងពេលវេលាដល់ហើយខ្មែរអើយមកភ្ញាក់ពីនិន្ទ្រាហើយ
ខ្ញុំបាទឧចលនៃបដិវត្តកាឈូកសូមជម្រាបសួរបងប្អូនជនរួមជាតិដែលស្ដាប់វិទ្យុបដិវត្តកាឈូកទាំងក្នុងស្រុកទាំងក្រៅស្រុកថ្ងៃនេះខ្ញុំសូមនិយាយពីរឿងកៅនៃការធ្លាក់ចូលក្នុងឋាននរៈនៃរបបរាជានិយមស្ដេចសីហនុនិងស្ដេចសីហមុនីទីមួយបច្ចុប្បន្នក្រោមការជិះជាន់នៃអាខ្វាក់ហ៊ុនសែនមេចៅហារយដើម្បីប្រជាជាតិខ្មែរអាចរួមគ្នារកដំណោះស្រាយលើបញ្ហាជាតិឲ្យបានល្អត្រឹមត្រូវជាស្ថាពរនៅក្រោយសង្គ្រាមលោកលើកទី1សង្គ្រាមត្រជាក់រវាងប្លុកប្រកាន់យកមនោគមវិជ្ជាកុម្មុយនីសនិងប្លុកប្រកាន់យកមនោគមវិជ្ជាសេរីប្រឈមមុខគ្នាយ៉ាងខ្លាំងក្លាពេលមុននិងក្រោយសង្គ្រាមលោកលើកទី2ជាសម័យដែលមនុស្សជាតិរស់នៅក្នុងឋានរស់ដ៏មហាធំធេងពេលនោះមានបាតុភូតជាសកម្មភាពនៃរបបផ្ដាច់ការក្នុងប្លុកកុម្មុយនីសអនុវត្តដោយថ្នាក់ដឹកនាំក្នុងនាមគេជាតំណាងប្រជាជនតែការពិតគឺគេគៀបសង្កត់លើសេរីភាពប្រជាជនគ្រប់ទិសទីទៅវិញរីឯសកម្មភាពនៃថ្នាក់ដឹកនាំប្លុករបបសេរីគេការពារសិទ្ធិសេរីភាពបុគ្គលជាមនុស្សជាតិក្នុងនាមប្រជាជាតិតាមយន្តការសេរីនៃលទ្ធិប្រជាធិបតេយ្យដោយផ្លាស់ប្តូរអ្នកដឹកនាំតាមឆន្ទៈប្រជាជាតិឧទាហរណ៍ក្រោយសង្គ្រាមលោកលើកទី2ប្រទេសអ៊ីតាលីផ្លាស់ប្តូររដ្ឋាភិបាល2ឬ3ដងជារៀងរាល់ឆ្នាំព្រោះគេយកការបោះឆ្នោតឡើងវិញជាមូលដ្ឋាននេះហើយជាបាតុភូតដែលបង្ហាញពីភាពដេរឆាននៃរបបកុម្មុយនីសនិងភាពជាមនុស្សជាតិនៃរបបសេរីនៅក្នុងពិភពលោកសម័យនោះនៅកម្ពុជារបបប្រជាពិធនៃស្ដេចសីហនុដែលរេរាក្នុងចន្លោះនៃប្លុកទាំងពីរព្រោះគាត់ប្រកាសថាដើម្បីបំរើប្រជាខ្មែរតែគឺជាទង្វើដើម្បីឲ្យសីហនុខ្លួនឯងអាចប្រើអំណាចដ៏មហាទូលំទូលាយបែបប្រជាពិធនបំរើមហាអំណាចកុម្មុយនីសផងបំរើប្រទេសជិតខាងផងទោះជាផ្លូវការកម្ពុជាមានឈ្មោះថាជាប្រទេសរាជានិយមអព្យាក្រឹតក៏ដោយក្រោយពីមានវត្តមាននៃរបបសាធារណរដ្ឋនៃលោកលន់នល់មួយរយៈខ្លីគឺពីថ្ងៃ18មីនា1970ដល់ថ្ងៃ17មេសា1975ក៏ដោយព្រោះរបបសាធារណរដ្ឋពំយល់ស្របលើនយោបាយនិងទង្វើរបស់ស្ដេចសីហនុដែលសុំក្រឡុំជាមួយយួនចូលដៃចូលជើងជាមួយប្រទេសចិននោះទេប៉ុលពតនៃរបបខ្មែរក្រហមគ្រប់គ្រងដោយប្លុកចិនរុស្ស៊ីយួនដែលប្រឆាំងរបបសក្តិភូមិសីហនុបែរជាយកសីហនុធ្វើជាឈ្នន់ដើម្បីក្តាប់អំណាចជាមួយមេបកកុម្មុយនីសយួនហូជីមិញនិងជាមួយមេបកកុម្មុយនីសចិនម៉ៅសេតុងនិងជួនឡាយនាំឲ្យរបបប៉ុលពតអាចអនុវត្តវិធីប្រៃផ្សាយសម្រាប់ប្រជាជនខ្មែរចោតគេថាជាវណ្ណៈជិះជាន់លើវណ្ណៈពលករគឺកសិករគឺកម្មករបណ្ដោយឲ្យមហិច្ឆតាយួនហាន់ណូយអាចប្រើហ៊ុនសែនប៉ែនសវណ្ណជាសឹមហេងសំរិនចាន់ស៊ីឡាដែលចង់បានអំណាចផ្ទាល់ខ្លួនហើយនាំគ្នារត់ទៅពឹងយួនឲ្យមករំដោះប្រជាជាតិខ្មែរពីរបបខ្មែរក្រហមប៉ុលពតដែលតាមពិតគឺជាមេកាយរបស់ពួកវាគឺដើម្បីចូលបំរើមហិច្ឆតាអាណានិគមយួននិងបំរើមហិច្ឆតាផ្ទាល់ខ្លួនរបស់ក្រុមគេនាំឲ្យមានប្រតិកម្មពីខ្មែរអ្នកស្នេហាជាតិពីមហាអំណាចលោកសេរីដែលពំបានឈោមមើលអំពើផ្ដាច់ការកាប់សម្លាប់ប្រជាជាតិខ្មែរអស់ជាង3លានអ្នកនេះទេដំណោះស្រាយជាកិច្ចព្រមព្រៀងថ្ងៃ23តុលា1991ក៏បានបដិសន្ធិឡើងដើម្បីធ្វើឲ្យកម្ពុជាមានឯករាជ្យទទួលបានពលរណភាពទឹកដីអាចការពារសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យជៀសវាងកុំឲ្យមានរបបផ្ដាច់ការដូចរបបប៉ុលពតម្ដងទៀតតែកំសួលមហិច្ឆតាចាស់របស់យួនហាណូយនៅតែមានសកម្មភាពរស់រវើកដដែលព្រោះយួនពុំដែលយល់ព្រមដកខ្លួនថយពីកម្ពុជាទេអន្តរជាតិនិងភាគីខ្មែរក្រៅពីខ្មែរក្រហមនិយមយួនបានចាញ់ខលឧបាយយួនហាណូយដែលប្រើក្រុមហ៊ុនសែនជាសឹមហេងសំរិនចាន់ស៊ីប៉ែនសវណ្ណឲ្យយកកម្ពុជាធ្វើជារដ្ឋចំណុះក្នុងសហព័ន្ធឥណ្ឌូចិនគឺជាមហិច្ឆតាដ៏យូរលង់មកហើយនៃយួនហូជីមិញជាបន្តមកក្នុងឆ្នាំ1979យួនបានប្រកាសថាស្ថានភាពឥណ្ឌូចិនមិនអាចវិលថយក្រ
្រោយបានទេក្រោយពីវាបានឈ្នះសង្គ្រាមមកលើខ្មែរក្រហមប៉ុលពតដោយយកលេសថាគឺក្រុមហ៊ុនសែនហេងសម្រិទ្ធជាស៊ីមប៉ែនសវណ្ណលាក់បានលើកទ័ពមកដេញរបបប៉ុលពតទើបកើតមានសន្ធិសញ្ញាទ្វេភាគីនានាចុះហត្ថលេខាដោយយួនហាណូយនិងខ្មែរកញ្ចេះអាយ៉ងយួនជាពិសេសហេងសម្រិទ្ធនិងហ៊ុនសែនដូច្នេះគោលដៅនៃកិច្ចព្រមព្រៀងប៉ារីត្រូវបានអាខ្វាក់ហ៊ុនសែនកញ្ចេះយួនជួនឈ្លីដើម្បីវាប្រមូលផ្ដុំអំណាចយកទៅបម្រើមហិច្ឆតាដាច់ការរបស់វាគឺដើម្បីបម្រើចិនបម្រើយួននេះហើយជាមូលដ្ឋាននៃការតស៊ូរបស់បដិវត្តការជុកចាប់ពីថ្ងៃកំណើតក្នុងឆ្នាំ2011មកគឺរំដោះកម្ពុជានិងរំដោះប្រជាជាតិខ្មែរឲ្យមានសិទ្ធិសេរីភាពស្របតាមអ្វីៗដែលមានចែងនៅក្នុងកិច្ចព្រមព្រៀង23ដុល្លារ1991ដូច្នេះគោលដៅនៃកិច្ចព្រមព្រៀងប៉ារីត្រូវក្រុមអាខ្វាក់ហ៊ុនសែនកញ្ចេះយួនជួនឈ្លីដើម្បីវាប្រមូលផ្ដុំអំណាចសម្រាប់បម្រើមហិច្ឆតាផ្ទាល់ខ្លួនរបស់វាអ្នកវិភាគកំពុងប្រៀបធៀបហ៊ុនសែនទៅហ៊ីតឡែរតែហ៊ីតឡែរជាមេផ្ដាច់ការក្នុងគោលបំណងបម្រើអនុភាពនៃប្រទេសអាល្លឺម៉ង់ញ៉ារីឯហ៊ុនសែនគឺជាហ៊ីតឡែរខ្មែរដ៏តូចមួយដែលបម្រើយួនហាណូយនិងឆ្លៀតបម្រើអនុភាពរបស់ខ្លួនហើយហ៊ានសម្លាប់ប្រជាជាតិខ្មែរខ្លួនឯងទៅវិញព្រោះជាដំបូងហ៊ីតឡែរបានទទួលអំណាចដ៏ធំធេងតាមការបោះឆ្នោតសេរីមុនសង្គ្រាមលោកលើកទី2បន្ទាប់ទៅមានការរំលោភសិទ្ធិលទ្ធិប្រជាធិបតេយ្យដើម្បីក្តោបក្តាប់អំណាចរីឯហ៊ុនសែនវិញវាបានចាញ់ឆ្នោតឆ្នាំ1993តែវាលំប៉ាបានធ្វើជានាយករដ្ឋមន្ត្រីទី2បន្ទាប់វាធ្វើរដ្ឋប្រហារឆ្នាំ1997ហើយវាកែរដ្ឋធម្មនុញ្ញធ្វើច្បាប់បង្កើតជាកោចបបន្លំឆ្នោតធ្វើឲ្យវាឈ្នះឆ្នោតរហូតនៅឆ្នាំ1998 2003 2008 2013ហ៊ីតឡែរក្លាយជាជនផ្ដាច់ការក្តោបអំណាចដើម្បីបម្រើមហិច្ឆតាជាតិសាសន៍អាល្លឺម៉ង់ដោយហ៊ានសម្លាប់ប្រឡាយពូជសាសន៍ Zwift ទៀតផងខុសពីហ៊ុនសែនអតីតកម្មាភិបាលខ្មែរក្រហមកញ្ចេះយូណានុយបែរជាវាហ៊ានសម្លាប់ប្រជាជាតិខ្មែរដើម្បីពង្រឹងអំណាចវាហើយបម្រើពង្រឹងអាណានិគមយួនទៅវិញបន្ទាប់មកទៀតអាខ្វាក់ហ៊ុនសែនវាបម្រើមហិច្ឆតាចិនដែលជាមហាអំណាចដើម្បីខ្ចីបុលពីប្រទេសចិនក្នុងនាមប្រជាជាតិខ្មែរយកលុយមកប្រើប្រាស់ចាយវាយកខ្ចះខ្ចីគ្មានដំណោះស្រាយគឺដើម្បីពង្រឹងអំណាចផ្ដាច់ការរបស់វារហូតដល់បច្ចុប្បន្នដូច្នេះគឺប្រជាជាតិខ្មែរដែលคล้ายជាកូនបំណុលដែលបរទេសផ្ដល់មកឲ្យអាខ្វាក់ហ៊ុនសែនមេចៅក្បត់ជាតិបច្ចុប្បន្នរបបអាខ្វាក់ហ៊ុនសែនមេចៅ500កំពុងធ្វើដំណើរឆ្ពោះទៅរកឋាននរកលោកីគឺវាកំពុងធ្វើវិសោធនកម្មនៃរដ្ឋធម្មនុញ្ញដើម្បីបម្រើមហិច្ឆតាខ្លួនវានិងបម្រើអាណានិគមយួនចិនមកលើកម្ពុជាវាបានកែរដ្ឋធម្មនុញ្ញចំនួន8ដងមកហើយថ្មីថ្មីនេះវាបង្កើតគណៈកម្មការអ្នកច្បាប់ជាង10នាក់ដែលមានអង្គវងវឌ្ឍនាជាប្រធានដើម្បីកែរដ្ឋធម្មនុញ្ញអនុញ្ញាតឲ្យវាអាចឬរដ្ឋលេខាធិការបាននៅក្រៅអំណាចសភាបច្ចុប្បន្នរដ្ឋាភិបាលអាខ្វាក់ហ៊ុនសែនគឺមានក្បាលធំខ្លួនតូចក្នុងគណៈរដ្ឋមន្ត្រីដែលមាននាយករដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីរដ្ឋមន្ត្រីរដ្ឋលេខាធិការចំនួន240នាក់នេះមិនទាន់គិតពីចំនួនអនុរដ្ឋលេខាធិការឬក្រុមប្រឹក្សាផ្ទាល់ខ្លួនក្រុមប្រឹក្សាពិសេសក្រុមប្រឹក្សានៃរដ្ឋមន្ត្រីនានាឡើយគឺដើម្បីបំផ្លាញថាវិការជាតិហើយវាអាចត្រួតត្រាស្ថាប័នទាំងអស់គឺស្ថាប័នតុលាការរដ្ឋសភាកងទ័ពក្រុមប្រឹក្សាធម្មនុញ្ញនិងស្ថាប័នស្ដេចវាធ្វើច្បាប់ឬធ្វើវិសោធនកម្មច្បាប់ដើម្បីវាឈ្នះម្ដងហើយម្ដងទៀតគឺធ្វើឲ្យគណៈបកប្រឆាំងខ្សោយឬចាប់អ្នកប្រឆាំងអ្នកនិរិគុណដាក់គុកតែម្ដងហើយរំលាយគណៈបកប្រឆាំងកុំឲ្យមានគូប្រជែងសម្រាប់ឈ្នះវាបាននេះហើយគឺអាខ្វាក់ហ៊ុនសែនមេចៅក្បត់ជាតិនៅកម្ពុជាវាបានប្រមានបិទទ្វារវាយឆ្កែជាយូរមកហើយគឺសម្លាប់20ប្រជាជាតិខ្មែរឲ្យអស់2ឬ300នាក់ដើម្បីរក្សាភាពស្ងប់ស្ងាត់ដែលវាហៅថាសន្តិភាពតាមពិតគឺជាសន្តិភាពក្រោមការភ័យខ្លាចចុងកំភ្លើងនៃក្រុមបព្វពួករបស់វាគឺវាសម្លាប់ជនរងគ្រោះដែលជាប្រជាជាតិខ្មែរតែនេះគ្រាន់តែជាភ្លើងទៀននៃអាខ្វាក់ហ៊ុនសែនដែលនឹងអស់
อประชัยหายหนังออกเพลงบอลตอมเมาเตียนนี่หนังแช่เหมยชาบรวดรอลุดโซนฉันงงเงินสลงเชี่ยบังหายประเชิดเจ็ดขมายกำปองเปรียบเทียบปัจจุบันนับเพิ่มในการประเชิดแต่สมัยขมายกระหอบปลปอดพรัวครองระบบปลปอดฉบับเกือไว้ไว้ดัดเจนปีองกาขนงเนียมองกาและนอมอ่อนนับเพียสมัยนิทาอาไว้หรือนอนนะจีองกาใต้เจ็ดขมายกระหอบกรมปลปอดหรือก็เชี่ยแนนโยบายขนงปะระบบยวนได้เมียนบ่มน้องสำหรับประเชิดเจ็ดขมายหายเล็บหมดบุปเปท้าจีองกากรมขมายกระหอบปลปอดบาประเชิดจนขมายจำนวนนุ่งเทือกขอบปีวินในองกาดัตต์นุ่งองกาหรือกรมเนรซาละเวียกเตยสำหรับเจ้าโดยเวียเจ้าท่าบานกบฏองกาหรือเทือกาอ้อยเซียริกาจีบีในสมัยปอลปดมันตีคมแข็งโดยตัวสลายเมียนรบเรยตายผมตรบานตุลากาโกนกัดความเราดาวองกาสหประชิดจิตบากกายอ้อยดังลือเตยปลัวตุลากาโกนกัดนี่ผมเมียนหยุดตาธิกากัดโตเลอออกกระตะจนเพชรันเต้คือเกสัมไดแต่ตื่นเลยเนี่ยแต่ตัวเขาเตรบวนหรือปรำเนี่ยแต่ปนนอระบบฮอนซันปัจจุบันเวียประกาศท้าบอกกลเนี่ยเนี่ยกบจีดเหล่าเลียปัวถ้าปัวเกยนอมคเนียทวีปะเดวอดนำใบรมลมระบบเวียวิจาวสหรัฐอเมริกนั่งเออรบท้าทัดในปีกร้อยปะประช่างหรือปะสงกรเจ้าบรรทุกปีเวียบานปลอกกะบัตเวียกัมปเชียเวียประเจี๊ยดขมายโดยเวชกายนี่ไฮคือเจียระบอบประลายปุษะฮอนไซน์ปลปติปีคือตามการบังคับฉบับบำราระบอบเวียบตัวสโลลาปิสมาระไดในรัฐธรรมนูญขมายดามใบจับประเจี๊ยดนังอันตรเจี๊ยดดักกุ๊กโดยจะจับสกรรมจนสิวิลเนซาระปอดเมียนกรรมโกสกรรมจนนโยบายดาวเจ้าท้าทวีเขาฉบับคือเขาฉบับระบอบอาควาฮอนไซน์จนรองครัวคือประเจี๊ยดขมายนังอันตรเจี๊ยดโดยชนะประเจี๊ยดขมายนังอันตรเจี๊ยดปุ่มอาจหนึ่งญาติเอาระบบอาขวะฮอนซันไม่เจ้ากบฏเจ็ดเมียนจีวัดร่วนเลือดตักได้กรรมปเชียเจระบบปอลปติปิเตียบานไล่ปลัวคือเจระบบขยมกันเจยวนอาณาในกุ้มนังบำราจักกบฏสัตกจันปฏิวัติการชุกจะปฏิวัติจำบัดดามใบดามยกไอเกรียปียวนเตรียมเตียสัตย์ที่สไรเพียบชูนปเชียเจ็ดนังรมดอปเชียเจ็ดเจงปีระบบรายการในอาขวะฮอนซันจีรวมในเลือกนี่ตัวอังจะสกรรมจนรมดอกกัมพูชีนังประเจี๊ยดขมายทีมุ่งคืออันตรายทีปีคือประเจี๊ยดขมายเมียนกรรมกอกสโกอาชีวกอยุวจนขมายจำนะสโลกขมายกลายสโลกขมายขนงสโลกแต่อาจจะกองกำลังระบบอาควาฮอนแซนแต่มาดองกบาลตามการปลาอหังสาจะการประสาทนั่งจะสกรรมจนในโยบายจะมุ่งสกรรมจนสังคมสิวิลพรัวคือจะสกรรมเพียบร่วมในประเจี๊ยดขมายนำใบสำรับบ้านในโคลดาวจะสถิตสไรเพียบในมนุษย์เชียดแต่งอ้อคเนียอันตรเชียดคือเมียนองกาสหประชาชาติได้เชียดครบคันฉบับบังรวบบังรวมสหรัฐอเมริกาเอรอบออสเตรเลียญี่ปุ่นได้เป็นนี่ก็เกยกำปองบังฮันปีกได้บารมระบบเกยปีกได้รับทัพปีบาฮอนแสนบ้านรมเลปะสังกุเจ้าเจ้าละประเทศแต่งอ้อในให้ได้นอมมกอาจนอมมกในสถิตสไรเพียบลัทธิประชาธิปไตยเชี่ยกลมรู้สำหรับมนุษย์เชียดรู้องกาสหประชาชาติได้เมียนประเทศมหาอำนาจเนี่ยโดยเฉพาะประเทศบารังละได้บานเทอร์การเมืองการปรองเปลืองปารีมาภายใบตุลาเมื่อปวงประมวลใจสมุยเมียนคณะกรรมการสถิมนุษย์โจลเทอร์อันตรากรมโดยเฉพาะขนมมียันมาขนมวิบัติจนเจ็ดเพชรตะโรฮิงญาประหารหกสปรัมเมินเนี่ยได้เพียครุ่นจังปีการุมโลบบังคราบเลือดสถิสไรเพียบเราจะเห็นภูมิเมียคือตามระยะมหาสันติบาตได้อาจจูอาสนะในประเทศนามุยโดยเก็บจูอาสนะกัมพูชีกาบิชนะไม่ปวนประมวลกายสับประพฤติกลายเป็นหุ่นแสนบันทึกรับประหารดังปะฟุ้งสันปัตตามระยะกรมประชาสันติสุขขนงกาเจงเจสิกได้สมรัตนำไปดอสไรจุมรุ่งออยประเทศนามุยกรุบโดยจะดำนอสไรปรมประตูในประเทศปีจุมลู่ระเวียงอิสราเอลนั่งปาเลสตินและหรือก็ได้ปีปัญหาปะระมันโนในกุเรขังเชิงจะดำ
សកម្មភាពនៃសហរដ្ឋអាមេរិកតាមរយៈព្រឹទ្ធសភាសហព័ន្ធតាមរយៈសភាកុងក្រេសតាមរយៈសេតវិមានព្រោះព្រឹទ្ធសភាអាចអនុម័តច្បាប់ហើយបញ្ជូនទៅឲ្យសេតវិមានអនុវត្តដាក់ចតនកម្មស្ដីពីជំនួយស្ដីពីការផ្អាកទិដ្ឋាការជាការបង្កកទ្រព្យសម្បត្តិនៃបពួកក្រុមផ្ដាច់ការពុករលួយមេម៉ាហ្វ្យាតាមរយៈសហគ្រាសនៃសហរដ្ឋអាមេរិកដូច Walmart ថ្មីៗនេះដែលប្រកាសឲ្យកម្ពុជាគោរពលក្ខខណ្ឌការងារលក្ខខណ្ឌសិទ្ធិមនុស្សនិងលក្ខខណ្ឌនយោបាយឲ្យស្របទៅតាមគោលគំនិតនៃសហរដ្ឋអាមេរិកលក្ខបើពុំដូច្នោះទេនឹងមានការកែប្រែក្នុងទំនាក់ទំនងទិញទំនិញជាខោអាវជាស្បែកជើងពីកម្ពុជាចូលសហរដ្ឋអាមេរិកជាបញ្ចប់តាមរយៈសម្ពាធនៃប្រជាជាតិអាមេរិកឬក៏តាមរយៈសម្ពាធនៃប្រជាជាតិអាមេរិកមានសិទ្ធិដើមជាខ្មែរដែលអង់គ្លេសគេហៅថា lobby អឺរ៉ុបគេមានយន្តការតាមរយៈសភាអឺរ៉ុបដែលផ្ញើសេចក្តីសម្រេចទៅគណៈកម្មការអឺរ៉ុបផ្ញើទៅទូតដែលជាតំណាងសហគមន៍អឺរ៉ុបផ្ញើទៅរដ្ឋាភិបាលទាំង27ប្រទេសសហគមន៍អឺរ៉ុបគេយកចិត្តទុកដាក់ទៅលើការអភិវឌ្ឍសេដ្ឋកិច្ចសង្គមកិច្ចបូកផ្សំជាមួយការរក្សាការពារសិទ្ធិមនុស្សសិទ្ធិនយោបាយលក្ខក្នុងប្រទេសដែលមានទំនាក់ទំនងទូតសេដ្ឋកិច្ចនយោបាយជាមួយគេប្រជាជាតិខ្មែរអាចខ្លាយជាសម្ពាធដ៏មហាធំធេងនៅក្នុងការបោះឆ្នោតដែលថ្មីៗនេះជាងពាក់កណ្ដាលនគរគឺជាង3លាននាក់នាំគ្នាទៅបោះឆ្នោតឲ្យបកសង្គ្រោះចោលក្នុងសម័យបោះឆ្នោតឃុំសង្កាត់រាជធានីខេត្តក្រុងលក្ខព្រោះប្រជាជាតិគឺជាម្ចាស់អំណាចនៅក្នុងរដ្ឋនីមួយៗហើយហេតុនេះហើយទេបដិវត្តការឈូកខំរិះរោចពន្យល់ឲ្យប្រជាជាតិខ្មែរយល់ត្រូវពីតម្លៃនៃសัญลักษณ์ឆ្នោតរបស់គេដើម្បីរំដោះកម្ពុជានិងរំដោះប្រជាជាតិខ្មែរខ្លួនឯងបដិវត្តការឈូកសង្ឃឹមថានៅលើក្រោយប្រជាជាតិខ្មែរមិនចាញ់បោករបបអាខ្វាក់ហ៊ុនសែនកញ្ចេះយួនចិនទៀតឡើយការធ្វើពហិការឬការចូលរួមបោះឆ្នោតដោយសេរីត្រូវធ្វើដើម្បីទទួលលទ្ធផលជាវិជ្ជមានគឺការរំដោះកម្ពុជានិងរំដោះប្រជាជាតិខ្មែរនៅថ្ងៃ7មករា2018ខាងមុខនេះប្រជាជាតិខ្មែរនៅអឺរ៉ុបជាពិសេសនៅប្រទេសបារាំងបានប្រងព្រៀបនាំគ្នាធ្វើបាតកម្មប្រឆាំងថ្ងៃ7មករា1979នៃក្រុមអាខ្វាក់ហ៊ុនសែនកញ្ចេះបរទេសយួនជាថ្ងៃដែលយួនឈ្លានពានកម្ពុជាធ្វើសន្ធិសញ្ញា1979 1982 1983 1985ហើយធ្វើសន្ធិសញ្ញា2005ផ្ដល់សុពលភាពឲ្យមានការបោះបង្គោលព្រំដែនអយុត្តិធម៌ផ្ដល់កោះនានាដូចជាកោះត្រល់ទៅឲ្យយួនហើយនៅក្នុងរដ្ឋការខ្មែរមានវត្តមានអ្នកធ្វើការជាជនជាតិយួនកាន់កាតខ្មែរមានអ្នកជំនាញការយួនគ្រប់ក្រសួងលក្ខពលគឺថ្ងៃ7មករា1979នេះហើយដែលបើកឲ្យមានអាណានិគមយួនមកលើកម្ពុជាហើយនិគមជនយួនហូរចូលមកកម្ពុជាដោយទឹកបាក់ទំនុកគឺថ្ងៃ23ដុល្លារ1991ដែលជាថ្ងៃរំដោះកម្ពុជាដោយអន្តរជាតិមានអង្គការសហប្រជាជាតិសហរដ្ឋអាមេរិកអូស្ត្រាលីជប៉ុនចិនយួនអាស៊ានឡាតៃចិនយួននិងអាខ្វាក់ហ៊ុនសែនវាបែរជាបង្វែងការអនុវត្តកិច្ចព្រមព្រៀងនេះដើម្បីបំរើអំណាចក្រុមវាហើយប្រកាសថាកិច្ចព្រមព្រៀងនេះបានស្លាប់ទៅហើយមុខងាររបស់ខ្មែរក្រៅស្រុកគឺត្រូវជួយពន្យល់ប្រជាជាតិខ្មែរឲ្យហ៊ានទាមទារឲ្យកម្ពុជាទទួលបានឯករាជ្យគឺងើបធ្វើមហាបាតកម្មនៅក្នុងប្រទេសបង្ហាញឲ្យយួនអាណានិគមដឹងថាថ្ងៃ7មករាគឺជាថ្ងៃដែលយួនហាណូយឈ្លានពានយកប្រទេសកម្ពុជាធ្វើជាចំណុះដាក់ក្នុងសហព័ន្ធឥណ្ឌូចិនខ្មែរមានសិទ្ធិងើបប្រាប់ពិភពលោកឲ្យដឹងថាយួនត្រូវតែចេញពីស្រុកខ្មែរជាដាច់ខាតនេះជាលក្ខខណ្ឌទី1នៃបដិវត្តការឈូកនៃប្រជាជាតិខ្មែរមុននឹងនាំគ្នាគិតគូរពីរឿងតាក់តែងស្ថាប័នឯករាជ្យនានាដើម្បីធានាឲ្យមានការបោះឆ្នោតដោយសេរីយុត្តិធម៌បំរើឆន្ទៈនៃប្រជាជាតិខ្មែរគឺកម្ពុជាត្រូវទាមទារមានការបោះឆ្នោតដោយសេរីហើយមុននឹងមានការបោះឆ្នោតត្រូវមានរដ្ឋធម្មនុញ្ញទទួលយកដោយប្រជាជាតិពំមែនដោយរដ្ឋធម្មនុញ្ញបច្ចុប្បន្នដែលមានការកែប្រែដើម្បីបំរើអាខ្វាក់ហ៊ុនសែននិងអាណានិគមយួន70ដងមកហើយនោះទេស្ថាប័នរដ្ឋនានាត្រូវមានឯករាជ្យភាពពីគ្នា
ពុំមែនដោយបច្ចុប្បន្នអាខ្វាក់នាយករដ្ឋមន្ត្រីចៅត្រួតត្រាលើស្ថាប័នស្ដេចត្រួតត្រាស្ថាប័នតុលាការកំពូលក្តោបក្តាប់សភាទាំងពីរក្តោបក្តាប់កងទ័ពក្រុមប្រឹក្សាធម្មនុញ្ញលក្ខដូច្នេះគេត្រូវទៀមទាឲ្យប្រជាជាតិខ្មែរមានសិទ្ធិសេរីភាពជាខ្មែររស់ក្នុងប្រទេសឯករាជ្យគឺទៀមទាឲ្យកម្ពុជាមានស្ថាប័នចម្បងនានាឯករាជ្យជាមុនសិននេះហើយជាក្តីសង្ឃឹមនៃប្រជាជាតិខ្មែរដើម្បីរស់ក្នុងយុត្តិធម៌សន្តិភាពសន្តិសុខស្ថិរភាពមុននឹងគេនាំគ្នាចូលរួមបោះឆ្នោតដោយសេរីយុត្តិធម៌គ្រប់គ្រងដោយក្រុមប្រឹក្សាជាតិអន្តរការដែលមានការជួយជ្រោមជ្រែងពីអន្តរជាតិមុខងារខ្មែរក្នុងស្រុកមានសារៈសំខាន់ជាទីបំផុតគឺកសិករគឺកម្មករគឺអ្នករដ្ឋការគឺអាជីវករគឺយុវជនគឺខ្មែរចំណាក់ស្រុកដែលគេត្រូវយល់ថាគឺគេនេះឯងដែលជាកម្លាំងធ្វើឲ្យរបបអាខ្វាក់ហ៊ុនសែនកញ្ជើយួនហាណូយរង្គោះរង្គើរលំរលាយបានគ្រប់ពេលសហរដ្ឋអាមេរិកបានប្រកាសឲ្យថាគេនឹងនៅជាមួយប្រជាជាតិខ្មែររីឯកងកម្លាំងទ័ពគឺជាឧបករណ៍ឬបម្រាស់ដោយសន្តិវិធីបើសិនជាមេទ័ពមិនពេញចិត្តលើរបបហ៊ុនសែនទោះជាពេលឥឡូវនេះគេធ្វើជាកោជាថ្លង់ក៏ដោយតើកងទ័ពអាចខ្លាចជាកងទ័ពល្អដែលមានឧទាហរណ៍នៅប្រទេសស៊ីមបាប់វេថ្មីៗនេះដែលនាំគ្នាទម្លាក់លោកមូកាបេដោយសន្តិវិធីឬទេសកម្មជននយោបាយទាំងអស់ទាំងក្នុងស្រុកទាំងក្រៅស្រុកត្រូវតែស្រឡាញ់ហើយខំទាមទារសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យមិនត្រូវបោះបង់ចោលជំនឿរបស់គេដើម្បីបំរើមហិច្ឆតាផ្ទាល់ខ្លួនឬបំរើមេផ្ដាច់ការនោះឡើយគេត្រូវតែមានមនសិការជាតិទាមទារយកសិទ្ធិសេរីភាពជាមួយប្រជាជាតិខ្មែរឲ្យបានទោះជាបច្ចុប្បន្នគេរស់ក្នុងស្ថានភាពលំបាកលំបិនបែបណាក៏ដោយសកម្មជនសង្គមស៊ីវិលនានាមានសកម្មជនដេតលីអ្នកសារព័ត៌មានដូច Free Asia VOA VOD ឡាសមាគមនៃប្រជាជាតិខ្មែរអង្គការក្រៅរដ្ឋាភិបាលអ្នកការពារបរិស្ថានការពារប្រជាពលរដ្ឋទុនខ្សោយគេទាំងអស់គ្នាត្រូវបានរដ្ឋាភិបាលនៃអាខ្វាក់ហ៊ុនសែនវាលៀបពណ៌ថាចូលរួមធ្វើបដិវត្តពណ៌ក្នុងក្តីស្រមៃរបស់វាដើម្បីរំលំពួកវាតើការរំលំរបបអាខ្វាក់ហ៊ុនសែនជាអក្រិតជនប្រព្រឹត្តអំពើប្រៃផ្សាយពុករលួយជាមួយម៉ាហ្វ្យាហើយបើគេរំលំវាដោយអហិង្សាគឺជាអំពើក្បត់ជាតិឬដូច្នេះការចោទប្រកាន់ទៅលើបកសង្គ្រោះចៅថាក្បត់ជាតិគឺជាការបង្កើតច្បាប់បង្កើតហេតុការណ៍ទាំងស្រុងព្រោះសារធាតុនៃអាខ្វាក់ហ៊ុនសែននិងបកពួករបស់វាគឺវាយកឈ្នះគណៈបកមួយទៀតបើតាមវិធីបោះឆ្នោតដោយសេរីយុត្តិធម៌វាពុំមានសំណាងឈ្នះគេឡើយដូច្នេះទើបវាចាប់ផ្ដើមធ្វើច្បាប់នានាកែប្រែរដ្ឋធម្មនុញ្ញចាប់ពីឆ្នាំ1997មកដើម្បីវាអាចឈ្នះនៅគ្រប់អាណត្តិនៃការបោះឆ្នោតពលគឺជាង30ឆ្នាំមកហើយគឺអាខ្វាក់ហ៊ុនសែនរំលោភស្មារតីរដ្ឋធម្មនុញ្ញខ្មែរតាមការកែប្រែរដ្ឋធម្មនុញ្ញឬធ្វើច្បាប់ផ្ទុយពីស្មារតីរដ្ឋធម្មនុញ្ញដើម្បីចាប់អ្នកប្រឆាំងដាក់គុកឬក៏សម្លាប់ក្រៅប្រព័ន្ធតុលាការជាហេតុធ្វើឲ្យសមាគមសហគមន៍ខ្មែររងគ្រោះនៅតាមមូលដ្ឋានដូចសហគមន៍ដេតលីឡាត្រូវរត់អំណាចអ្នកមានលុយរំលោភយកដេតលីគ្មានសំណងសំរុំកម្មករកាត់ដេចិត្ត1លានអ្នកនៅកម្ពុជាបច្ចុប្បន្នកំពុងទទួលបានជាការសោកប៉ាន់ពីអាខ្វាក់ហ៊ុនសែនមុនសម័យបោះឆ្នោតខែកក្កដា2018អង្គវគេគ្រួសារគេកូនចៅគេឲ្យបោះឆ្នោតឲ្យបកប្រជាជនគឺបោះឆ្នោតរើសប្រតិភិថ្ងៃ25កុម្ភៈ2018បោះឆ្នោតរើសតំណាងរាស្ត្រថ្ងៃ29កក្កដា2018ដូច្នេះគោលដៅនៃរបបអាខ្វាក់ហ៊ុនសែនគឺបន្តក្តោបក្តាប់អំណាចពុំមែនដើម្បីធ្វើឲ្យជីវភាពកម្មកររុងរឿងទេបើជាយ៉ាងនេះមែន logic របស់បកអាខ្វាក់ហ៊ុនសែនគឺធ្វើឲ្យគណៈបកដតីទៀតចូលរួមដោយគ្មានសង្ឃឹមថាឈ្នះបកប្រជាជនយួននោះឡើយខណៈដែលកសិករគឺកំពុងខ្វះទីផ្សារខ្វះថវិកាផលិតផលដំណាំពុំមានការពិសោធន៍គ្មានដំណោះស្រាយក្នុងការប្រើជីគីមីខ្វះដីប្រកបអាជីវកម្មហើយបច្ចុប្បន្នកម្មករភាគច្រើនកំពុងជំពាក់លុយមីក្រូអិនធាននៅកម្ពុជាចំណែកអ្នករដ្ឋការដែលជាប្រភេទពលរដ្ឋអ្នកចេះដឹងគេពុំទ
ទួលបានបៀវត្តគ្រប់គ្រាន់ទេហើយរងសម្ពាធពីរដ្ឋអំណាចនៃអាខ្វាក់ហ៊ុនសែនឲ្យគេបំរើនយោបាយពួកវាដោយបង្ខំខ្លះទៀតឆ្លៀតរកស៊ីជារបរទី2ដូចជារថម៉ូតូលះបដិវត្តការឈប់យល់ថាថ្ងៃណាមួយអ្នករដ្ឋការជាពិសេសគ្រូបង្រៀននឹងងើបធ្វើបដិវត្តការឈប់ដើម្បីទទួលជោគជ័យបំរើផលប្រយោជន៍ប្រជាជាតិទាំងមូលរីឯអាជីវករគេរស់អាស្រ័យលើស្ថានភាពល្អឬអាក្រក់នៃសង្គមដែលបង្កបង្កើតដោយអ្នកនយោបាយនាំឲ្យមានការភ័យខ្លាចពីទេសចរបើកម្ពុជាគ្មានសន្តិភាពរស់ក្រោមការជិះជាន់អំពើផ្ដាច់ការនោះនឹងពុំមានសកម្មភាពជាអាជីវករគ្រប់ប្រភេទបានឡើយព្រោះតែគ្មានទេសចរព្រោះតែគ្មានវិនិយោគព្រោះតែត្រូវអន្តរជាតិគេដាក់ទណ្ឌកម្មសេចក្តីសង្ឃឹមរបស់គេគឺជាសេចក្តីសង្ឃឹមលើកម្ពុជាមានសុខសន្តិភាពមានលទ្ធិប្រជាធិបតេយ្យហើយរដ្ឋអំណាចគោរពសិទ្ធិមនុស្សដែលពុំធ្វើឲ្យអន្តរជាតិគេទុកកម្ពុជាជាប្រទេសមិនគោរពសិទ្ធិសេរីភាពហើយដែលគេហាមអ្នករកស៊ីវិនិយោគិនរបស់គេកុំឲ្យចូលមករកស៊ីនៅកម្ពុជាដូច្នេះសកម្មជននយោបាយដែលសំខាន់ជាទីបំផុតគឺពួកគេនឹងហ៊ានប្រើសិទ្ធិពហិការមិនតបឆ្នោតគឺជាមហាពហិការនេះហើយដែលជាកលិះធ្វើឲ្យរលំរលាយរបបផ្ដាច់ការក្បត់ជាតិអាខ្វាក់ហ៊ុនសែនការរំដោះជាតិនិងរំដោះប្រជាជាតិខ្មែរគឺថិតនៅលើស្មារតីនៃសកម្មជននយោបាយនេះឯងពុំមែនគេត្រូវធ្វើនយោបាយដើម្បីបំរើប្រយោជន៍ផ្ទាល់ខ្លួននោះឡើយជារួមបដិវត្តការឈុកនៅកម្ពុជាគឺមានគោលដៅឈរលើអ្វីៗដែលមានចែងនៅក្នុងកិច្ចព្រមព្រៀងប៉ារី1991គឺទាមទារឯករាជ្យកម្ពុជាពីអាណានិគមយួននិងទាមទារសិទ្ធិសេរីភាពលទ្ធិប្រជាធិបតេយ្យជូនប្រជាជាតិខ្មែរបដិវត្តការឈុកសូមអំពាវនាវឲ្យប្រជាជាតិខ្មែរក្រៅស្រុកនៅអឺរ៉ុបជាពិសេសនៅប្រទេសបារាំងចូលរួមជាមួយសមាគមខ្មែរនានាដែលគ្រោងធ្វើបាតកម្មប្រឆាំងថ្ងៃ7មករា1979ទាមទារឲ្យគោរពអ្វីៗដែលមានចែងនៅក្នុងកិច្ចព្រមព្រៀង23តុល្លារ1991គឺគេធ្វើនៅទីលានប្រជាធិបតេយ្យត្រូកាដេរ៉ូចាប់ពីម៉ោង14កន្លះឬម៉ោង2កន្លះគឺនៅថ្ងៃ7មករា2018បដិវត្តការឈប់នឹងរួបរួមជាមួយក្រមចលនាទាំងអស់ដែលបានសម្រេចចិត្តថាត្រូវធ្វើឲ្យកម្ពុជាទទួលបានឯករាជ្យនិងបូរណភាពទឹកដីពីយួនសិនទើបគេនាំគ្នាចូលរួមបោះឆ្នោតដោយសេរីយុត្តិធម៌ក្រោយពីប្រជាជាតិខ្មែរទទួលបានរដ្ឋធម្មនុញ្ញថ្មីមួយកសាងស្ថាប័នឯករាជ្យនានាគ្រប់គ្រងដោយខ្មែរស្នេហាជាតិមានសមត្ថភាពដើម្បីការពារសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យសម្រាប់ប្រជាជាតិខ្មែរទាំងមូលបើអន្តរជាតិបើហ៊ុនសែនបើក្រុមបកប្រឆាំងសុំក្រឡុំក្បត់ជាតិរួបរួមគ្នាធ្វើការបោះឆ្នោតក្នុងក្របខ័ណ្ឌនៃរបបអាណានិគមយួនចិននោះបដិវត្តការឈូករួបរួមជាមួយក្រុមចលនាស្នេហាជាតិនានាដល់តែទៀតនឹងคลายជាឆ្អឹងតឹងកជាចលនាមិនអោយមានការបោះឆ្នោតបែបនេះដែលផ្ទុយពីស្មារតីនៃកិច្ចព្រមព្រៀងប៉ារី23ដុល្លារ1991ដែលនាំឲ្យយួនអាចត្រួតត្រាកម្ពុជាបានបន្តទៀតគឺចាប់តាំងពីថ្ងៃ7មករា1979មកព្រោះសាមគ្គីធម៌រវាងបដិវត្តការឈូកនិងខ្មែរអ្នកស្នេហាជាតិជុំវិញគោលដៅទាំងពីរខាងលើនេះគឺជាក្តីសង្ឃឹមនៃប្រជាជាតិខ្មែរព្រោះជាការប្រមូលដុំគ្នាដើម្បីទាមទារឯករាជ្យបូរណភាពទឹកដីស្របតាមធម្មនុញ្ញអង្គការសហប្រជាជាតិដើម្បីសិទ្ធិសេរីភាពក្នុងនយោបាយសម្រាប់គណៈបកនីមួយនីមួយដើម្បីមានការបោះឆ្នោតសេរីយុត្តិធម៌ដោយរលូនក្នុងស្មារតីស្នេហាជាតិគោរពឆន្ទៈប្រជាជាតិជាមនុស្សជាតិដូច្នេះកត្តាជោគជ័យនៃបដិវត្តការឈូកគឺសហការនៃអន្តរជាតិជាអង្គការក្រៅរដ្ឋាភិបាលជាសហគ្រាសជាប្រទេសជាអ្នកនយោបាយជាព្រឹទ្ធសភាជាសភាកុងក្រេសជាសេដ្ឋវិមានជាអង្គការសហប្រជាជាតិជាសភានៅអឺរ៉ុបជាគណៈកម្មការនានានៅអឺរ៉ុបគឺប្រទេសទាំង27គឺប្រទេសជប៉ុនគឺប្រទេសអូស្ត្រាលីគឺប្រទេសអង់គ្លេសគឺអាស៊ានឡាហើយជាពិសេសគឺប្រជាជាតិខ្មែរគ្រប់ទិសទីទាំងក្នុងស្រុកទាំងក្រៅស្រុកដែលអាចធ្វើឲ្យយួនហាណូយថយចេញពីកម្ពុជាគោរពធម្មនុញ្ញអង្គការសហប្រជាជាតិនិងលុបចោលការប
ោះបង្គោលដោយអយុត្តិធម៌នានាដែលធ្វើឲ្យប្រជាជាតិខ្មែរទាំងមូលខឹងសម្បាប្រតិចដាក់បណ្ដាសាលើអាណានិគមយួនចិនហើយដើម្បីគេមានសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យសម្រេចកិច្ចការអ្វីៗនៅកម្ពុជាដោយខ្លួនឯងរបបផ្ដាច់ការអាខ្វាក់ហ៊ុនសែនមេចៅក្បត់ជាតិប៉ុលពតទី2នឹងត្រូវរលំរលាយជាដាច់ខាតវាសនាហ៊ុនសែននិងបកពួកវាគឺអាស្រ័យលើការសម្រេចចិត្តនៃពួកវាផងនៃចវាយយួនចិនរបស់វាផងជាពិសេសគឺនៅលើឆន្ទៈនៃប្រជាជាតិខ្មែរនិងអន្តរជាតិជាលោកសេរីផងជម្រាបលាបងប្អូនជនរួមជាតិដែលស្ដាប់វត្ថុបដិវត្តកាជុកទាំងក្នុងស្រុកទាំងក្រៅស្រុកសូមអរគុណ